សុំស្វាគមន៍សុំលំអ온កាយវាចាចិត្តស្វ័យបង្គំព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌នឹងប្រសងលំអ온កាយវាចាចិត្តសុំជម្រាបសួរបងប្អូនជនរួមភាសាជនរួមជាតិខ្មែរតើជនរួមភាសាសុខសบาย ជាទីទាំងអស់គ្នាបងរ៉ាន់រួនកូនអ្នកកសិករលោកអ៊ំកំសាយបងសុកសាញ់បរិติឆ្លៀនពៀនយើង5 600ឆ្នាំគេមិនដេញបណ្ដាលតលន់មួយថ្ងៃទេឲ្យតែឈើបានជ្រាបបាន1ម៉ែត្រក៏គេរំកលឯង ទឹកដីសមុទ្របឹងបួរទន្លេប្រេតស្ទឹកអូភូមិឃុំស្រុកខេត្តប្រទេសបើគេលេបបានគេលេបទាំងអស់គេមិនត្រឹមតែលេបទឹកដីយើងគេលេបទាំងពលរដ្ឋខ្មែរចូលទៅក្នុងពោះគេទៀតគេមិនចេះធុញមិនចេះត្រលន់សោះប្រទេសយើងវាតូចប៉ុណ្ណាហើយគេនៅតែមក ទោតេញញញចិនច្រំកិនច្រំកັບកំតិចបំផ្លាញបើគេយកមិនបានណាបងពុទ្ធានីចុកស្បាយជាទេមួយរយៈពេលកូវីដ19បងអ៊ុយសុភៃបងខ្មែរហូបជិនរួមគ្នាជាពូជខ្មែរម្នាក់ប្រសិនបើ បោះបាំងជាតិសាសខ្លួនឯងមិនសំកោតជាខ្មែរទីមិនសំកោតជាខ្មែរសោះបើទោះបីជាអ្នកជាជនជាតិដើមគួយស្អូចក្រឹងប្រូវទំពូនភ្នងចោងកាវ៉ែតកាចាក់លាក់ជនជាតិដើមភេទតែជាជាតិផ្សេងទៀត ឬក៏អ្នកជាកូនជនជាតិភៀតេចាមចិនយួនឡាវសៀមដែលមានកំណើតដែលមានប្រកូលកើតក្រៅមេឃឬដីខ្មែរឬក៏អ្នកជាកូនរបស់ជនភៀសខ្លួននៅបារាំងអាមេរិកកាណាដាអូស្ត្រាលីនិងប្រទេសនានាដទៃទៀតដែលជនភៀសខ្លួនបានទៅរស់នៅបូឡាកាដែលធ្វើការងារនៅថៃម៉ាឡេ ជប៉ុនអូស no ្ត -oh ្រ <tips> ាលីកូរ៉ <salt> <tips> េក <salt> <tips> ំដ <salt> <liter> ូងលៈអ្នកលុបការពុតចាញ់ពីជីវិតអ្នកមិនបានទេនៅតែជាពុសឆោតក្រោមមេឃនិងលើដីខ្មែរចោះបើអ្នកមានកំណើតកើតជាឬកំណើតមិនបានអ្នកមិនចូលរួមការពៀទឹកដី ម <mân> ិនចូលរួមការពៀពូចអម្បោនៅកៅមេឃនៅលើដីនេះតើឲ្យបរទេសនាចាមពីឥណ្ឌូនេស៊ីមកការពៀចាមនៅស្រុកខ្មែរហ៎ចិនពីស្រុកចិនមកការពៀចិននៅស្រុកខ្មែរយួនពីស្រុកយួនមកការពៀយួននៅស្រុកខ្មែរជុនជាតិដើមភៀតិចពីស្រុកណាមកការពៀជុនជាតិដើមភៀតិចនៅស្រុកខ្មែរ ហ <test> ើយចាស់យើងជាខ្មែរចាំយួនកម្មចិនចាំអាមេរិកកាំងចាំបរទេសនាមកការពារពលរដ្ឋយើងមកការពារអសរសាសយើងភាសាខ្មែរបព៌ធរអរិយធរសង្គមធរនយោបាយជាតិសេដ្ឋកិច្ចតើនៅណាមកការពារទឹកដីខ្មែរឲ្យខ្មែរលោកអ៊ុំខងហៃបងចាត់ក្រុមខ្មែរលោកអ៊ុំខេនអៀង លោកបងលោកប្អូនលោកឪជាទីគោរពស្រឡាញ់លោកបងលោកប្អូនលោកឪជាទីគោរពសក្ការៈបរទេសឈានពៀនមិនមែនទេវតាតែយើងចង់ទៅការពៀទឹកដីយើងត្រូវហោះឡើងលើមេឃទៅរកឋានទេវតាអីណាបរទេសឈានពៀនដែលសាហាវខលខើប្រិ័យໄស្ តាមមែនជាប្រែជានរោអាសូរេកាយកប់នៅក្នុងនរោទាំង17 18ជាន់ដែលយើងត្រូវហែកមេឃជ្រែកដីជ្រែកសមុទ្រពួកគេណាពួកគេមានខ្លួននឹងកែងនឹងផែនដីដោយតាយើងលលាក្បាលរបស់គេមានខួរក្បាលដោយតាយើងក្នុងស្បែករបស់គេមានសសៃមានឈាមមានសាច់មានឆ្អឹងដោយតាយើង គេហូបបាយនឹងຫມាត់ដកនឹងហើមនឹងច្រមោះមើលនឹងភ្នែកស្ដាប់នឹងត្រជាដើរនឹងជើងចាប់កាន់នឹងដៃដោយតែយើងរឿងអីគេអាចមកឆ្លៀនពៀនយើងយើងមិនអាចការពារទឹកដៃយើងបានមិនមែនយើងទៅឆ្លៀនពៀនគេផងគ្រាន់តែការពារទឹកដៃរបស់យើងតលាសានលោកអ៊ុំនារិន បងច័ន្ទបងច័ន្ទដបឬក៏ដឿបជួយបញ្ជាក់ផងក្រែងលោកខ្ញុំអានឈ្មោះបងខុសបងឡាលោកអ៊ំឡានទីបែនបងប៊ុនធឿនបងបូរមីជំនួយវាសាបងកង់គ្រូខ្មែររវាង7មករា79 នឹង23ដុល្លារបងសម្ដៅទៅលើ23ដុល្លារ91មែនទេតើមួយណាសំខាន់ជាងបងកងគ្រូខ្មែរជួយទរសេឡើងវិញតើបងសម្ដៅទៅលើ23ដុល្លារអីពោះ23ដុល្លារមានវត្ថុមានទឹកសំដែកនិងមានកន្លែងប្រណាំងឡាននេះកន្លែងសាលាបងរៀនបាក់ឡាននេះមាន23ដុល្លារដែរជុំរួមភាសាតោះ ឥឡូវសាកដាវថ្ងៃនេះម្សិលមិញខ្ជាប់ថ្ងៃនេះព្រោះម្សិលមិញមិនបានបោសស្រាយឲ្យចាប់សັບគ្រប់អំពីរបៀបដែលខ្មែរនឹងចំណេញក្នុងចំនួនសមត្ថជនខាងតំបូងខ្មែរចំណេញច្រើនទោះបីគេឆ្លោះឬក៏មិនឆ្លោះតែខ្មែរនឹងចំណេញច្រើនព្រោះចំនួនបានចាប់ដើមហើយខ្មែរនឹងចំណេញចាញ់ពីចំនួនសមត្ថជនខាងតំបូងក៏ប៉ុន្តែ មកចានម្នាក់ទេខ្មែរដើរនយោបាយកាបរទេសខុសតែមកវាខ្មែរធ្លាក់ចូល70 75ឬក៏79ភ្លាមធ្លាក់ចូលវ៉ោអានលាយប្រទេសហើយខ្មែរមានឱកាសចំណេញច្រើនខ្លាត់ក្នុងចំនួនសមត្ថជនខាងត្បូងតែនយោបាយខ្មែរដើរខុសតែមកបៀកដោយយើងកំពុងតែឆ្លងចលងភ្នំមួយ ដល់ប្រើខ្សែពូដាក់ពីលើអញ្ចឹងដល់តែមានទេបកោសលណាស់ទេបអាចដាក់លើខ្សែពូនេះឆ្លងពីចលងព្រំបានហើយអត់មានខ្សែចងជាប់នឹងចង្កេះក្រែងលោធ្លាក់ពីខ្សែពូហើយរួចណាតាធ្លាក់លោកនេះគឺសាក់ដឹងតាងាប់ឯងអត់មានសាលភេរយរស់ទេគឺដឹងតាងាប់ឯងណាស់បងច័ន្ទខ្មែរអង្គរបងកុងកែវ បងឡុងបងមាសនាលោកអ៊ំនុនឆレសចំនួនវាសាមសិលមិញពួកខ្ញុំបានបញ្ញុលអំពីចំនួនសមត្តញ្ញខាងត្បូងជាមួយនឹងចំនួនអនុជនប្រៀបធៀបគ្នាសង្ឃឹមថាចំនួនវាសាបានកំណត់មួយចំនួនដើម្បីការពៀខ្លួនឯងដើម្បីការពៀគ្រួសាររបស់អ្នកតែដើម្បីការពៀជាតិខ្មែរផងក្បួនម្សិលមិញប្រៀបធៀប អំពីចំនួនអនុជនកម្ពុជាវៀតណាមឡាវវ៉ានិងចំនួនសមត្ថជនខាងត្បូងតើដូចគ្នាឬខុសគ្នាយ៉ាងណាតែថ្ងៃនេះมันបញ្យលចំណុចទាំងឡើងវិញទីចង់បន្តដំណើរទៅមុខទៀតតើខ្មែរអាចបញ្ជ ih នៅចំនួនសមត្ថជនខាងត្បូងទីចាប់បើខ្មែរជិះមិនផុតតើខ្មែរមានឱកាសនៅក្នុងការធ្វើឲ្យខ្មែរចំណេញ អំពីចំនួនសមត្តជនខាងត្បូងទេថ្ងៃនឹងនឹងជជែកគ្នាថ្ងៃនេះគឺទៅកោសំណួរចំឡាយដែលជជែកបន្តត្រង់ចំណុចថាតើខ្មែរប៉ះពាល់អ្វីខ្លះចំពោះសមត្តជនខាងត្បូងហើយនឹងអធិបុលចាចំពោះ ចំនួនសមុទ្រចិនខាងត្បូងហើយនិងឥទ្ធិពលចិនយួនអាមេរិកកាំងនៅកម្ពុជាថ្ងៃនេះគឺពួកខ្ញុំនិយាយរឿងសមុទ្រចិនខាងត្បូងដែលជាការបន្តម្សិលមិញហាក់ដូចជាស្ទើនៅក្នុងការគូសបញ្ជាអំពីបញ្ហាតើខ្មែរនឹងមានផលប៉ះពាល់អ្វីចំពោះចំនួនសមុទ្រចិនខាងត្បូងហើយដំណោស្រ័យបែបណាវិញនោះពួកខ្ញុំបានអានអំពីដំណោស្រ័យមួយចំនួនបញ្ជាដំណោស្រ័យមួយចំនួនប៉ុន្តែហាក់ ដោយជាមិនបានលំអិតដូច្នេះថ្ងៃនេះពួកខ្ញុំនឹងនិយាយរឿងជំនួសអាមេរិកជំនួសជំនួសសមុទ្រចិនខាងធំប៉ុន្តែពួកខ្ញុំនឹងធ្វើការញែកនៅជ្រុងផ្សេងនៃចំណែកផ្សេងដូចជាចំណុចទី1ពួកខ្ញុំនឹងវិនិច្ឆ័យអ வை ទៅហៅថាកិច្ចការងារកោបរទេសដំណាក់តំណងខាងក្រៅនឹងទី2តើខ្មែរអាចពះពន់ឬក៏ខ្មែរមានការពះពន់ជាមួយនឹងជំនួសអណ្ដុចចិនយ៉ាងម៉េច ហើយដំណោះស្រ័យដំណោះស្រ័យបែបណាដែលខ្មែរគួរតែធ្វើការប្រើពីព្រោះ jumlah នៅសមុទ្រចិនខាងត្បូងសោះបណ្ដេជាប់ពាក្យប៉ុណ្ណឹងខ្មែរដែលត្រូវតែប្រើនៅយន្តការច្បាប់អន្តរជាតិជាដើមនោះពួកខ្ញុំនឹងនិយាយនៅក្នុងវីដេអូថ្ងៃនេះដែលជាភាគទី1049ហើយត្រូវជិះថ្ងៃអូប្រហែលជាអត់កែឬក៏ copy ចាស់ថ្ងៃនេះគឺជាថ្ងៃប្រហ័ស11កើត ខែអាសារឆ្នាំជូតឆត្រវសៈពុទ្ធសករាជ2564ត្រូវជាថ្ងៃទី2ខែកក្កដា2020ធ្វើការផ្សាយពីម៉ោង5:00ម៉ោង7:00ថ្ងៃនេះគឺជាវីដេអូភាគទី1050 1050សម្រាប់អបអរជំនួសពិសារដែលចង់បានឯកសារកិច្ចប្រំរែងសន្តិភាពទីក្រុងប៉ារីសសូមដាក់លេខទូរស័ព្ទទំនិញតំណងនៅទីនេះ ក <cin> <and true> ្នុងប្រទេសកដោយក្រៅប្រទេសកដោយអក្នុងប្រទេសណាដូចជាអ្នកនៅក្រុងភ្នំពេញមកយកខ្លួនឯងអ្នកនៅតាមខេត្តសុមដាក់លេខទូរស័ព្ទអ្នកនៅក្រៅប្រទេសក៏សុមដាក់លេខទូរស័ព្ទដែរហើយមានអីជួយរួមនៅក្នុងការផ្សាយថ្ងៃនេះជួយសរសេរផងដើម្បីបានចែករំលែកគុណនិតគ្នាផងដែរតោះទៀតណូអ្នកមីងអ្នកមីងថ្ងៃនេះឆ្លាតបានមកមើលគ្មួយដែរអីរបស់ខ្ញុំ ផ្សាយខ្ញុំទៅលេងម៉ែបានប្រហែលជាអាចទៅបានវិលលងាចក្មួយទៅនឹងមានការងារផងប៉ុន្តែប្រហែលជាមានកិច្ចការខ្លះខ្លះទៅចែកគ្នាជាមួយម៉ែដែរជំនួមភាសាបងកង់គ្រូខ្មែរគាត់សួររវាង7មករា79និង23តុល្លា91មួយណាល្អជាងមួយណា សាវជាងអញ្ចឹងខ្ញុំសូមថាមួយណាដែលមានប្រយោជន៍សម្រាប់ជាតិមេត្តាភូមិខ្មែរជាងចោះខ្ញុំសូមបកអញ្ចឹងបងកងគ្រូខ្មែរណាព្រោះជំនួបបងគឺទូទៅមួយណាលល្អជាងលល្អជាងនឹងមិនដឹងថាបងលល្អជាងនឹងសម្រាប់លោកហ៊ុនសែនឬក៏លល្អជាងសម្រាប់សម្តេចសេះនោះលល្អជាងសម្រាប់យួនលល្អជាងសម្រាប់ចិនអញ្ចឹងខ្ញុំសូមថែមបើខុសប្រាប់វិញខ្ញុំសូមថែមថារវាង7មករា79 ន <Nos> ឹង23ดอลลาร์91នេះกិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះមួយណាចំណឹងឬក៏ល្អជាងសម្រាប់ពួចសាសខ្មែរសម្រាប់ប្រជាជាតិខ្មែរសម្រាប់ប្រទេសកម្ពុជានេះណោះសុំបកស្រាយអញ្ចឹងតែមុននឹងបកស្រាយសុំឲ្យជំនួយរួមភាសាជួយកូពីប្រធានប័ត្រខាងដើមដែលមិញនេះខ្ញុំកូពីប្រធានប័ត្រម្សិលមិញយកមកដាក់ប្រធានប័ត្រខាងដើមនោះគឺចង់ឲ្យជំនួយរួមភាសាជួយឆ្លើយសំណួរមួយ ចំណួរក្នុងពូកែក្នុងបកស្រ័យហាតែជនជនភាសាជួយឆ្លើយសំណួរនេះតើចំនួនសមុទ្រចិនខាងត្បូងហារវាងចិនជាមួយនឹងប្រទេសនៅក្នុងតំបន់អាស៊ីភីអាគ្នាអាស៊ានគឺយួនម៉ាឡេស៊ីអង់ដូនេស៊ីហ្វីលីពីននិងប្រ៊ុយណេដែលដណ្ដើមកาะគ្នានៅក្នុងសមុទ្រតើ ខ្មែរអាចមានផលចំណេញអ្វីខ្លះអំពីចំនួនសមត្ថជនខាងតំបន់នេះឬក៏អាចគិតផុតអំពីចំនួននៅសមត្ថជននេះដែរទេបើយើងមើលតែមើលចំនួនអាចមានលឿសទៅកម្ពុជាសោះចំនួនរាជវង្សចិនយួនរាជវង្សចិនប្រ៊ុយណេរាជវង្សចិនអេនដូនេស៊ីរាជវង្សចិននិងហ្វីលីពីន អត់មានលិសោចំនួនរាជវងចិនក្នុងខ្មែរសោះហើយក៏អត់មានលិសោចំនួនរាជវងខ្មែរអាណូណេស៊ីខ្មែរម៉ាឡេខ្មែរហ្វីលីពីនខ្មែរបរុយណេអត់សោះប៉ុន្តែសម្រាប់ម៉ាសិនវិញគួរឆ្នាក់ធំណាស់ថ្ងៃនេះនឹងបកស្រាយបញ្ជាក់បន្ថែមខ្លះកន្លែងហ្នឹងមិនក៏ថាខ្មែរអត់ពាក់ព័ន្ធថាមានហើយធ្ងន់ទៀតនយោបាយកាបរទេសរបស់ខ្មែរហ៊ានតាដៅខុសករឡា ងាប់ហើយទូសុវត្ថិ70ចូលមកដល់ហើយកង់ទោះបរទេសពេញទឹកដីខ្មែរទៀតឥឡូវហើយចំនួនយោធាបរទេសដល់ភៀកគីខ្មែរខ្មែរចាប់ឡើងអังกฤษខ្មាំងដាក់គ្នាស្លាប់ទៀតហើយរត់មិនរួចទេអាចមិនកើត3ឆ្នាំ8ខែសារជាថ្មីអត់មានឱកាសកើតទេព្រោះឥឡូវនេះសម្បោតមីស៊ីលឆ្លងទ្វីបកម្ពុជា3ទៅ5គ្រាប់រលាយហើយ អត់មានអត់មានពេលវេលាបង្កើត3ឆ្នាំ8ខែ20ថ្ងៃដែរតាកិលេងទੁੰងតើថាមសលមីងបកស្រាយចំណិតនេះថ្ងៃថ្ងៃនេះនឹងបកស្រាយខ្លះអញ្ចឹងជំនួយភាសាជួយឆ្លើយផងឥឡូវខ្ញុំសូមបកទៅឆ្លើយនៅសំណួររបស់បងកង់គូខ្មែរដែលសួរថារវាង7មករា79និងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារ91នេះមួយណាខ្មែរចំណឹងជាង មួយណាប្រជាជាតិមេត្តាភូមិខ្មែរចំណងជាងជន់រួមភាសាសំណួរនេះឆ្លៃមិនស្រួលជាប់គុកជាប់ច្រវាក់ឬក៏ត្រូវបានគេចោតប្រក annt វាយប្រហារលៀព័រឬក៏ត្រូវរត់ចោតស្រុកក៏មិនដឹងម្ចាស់សំណួរមានឬក៏គ្មានចេតនាកុំបារម្ភខ្ញុំនៅតែឆ្លៃបានខ្ញុំនៅតែឆ្លើយទេសកលៈនេះ ខ្ញុំឆ្លៃហើយបានឆ្លៃនឹងតែមិនផូរມັນកុហកມັນដើមដាមនិយាយកាពុតបើនិយាយកាពុតហើយនៅតែស្លាប់ក៏ប្រសើរជាជាងកុហកគង់តែងាប់ទោះបីមិនងាប់ដោយសារតែនិយាយកុហកក៏គង់តែងាប់តែខ្លួនឯងក្បត់ខ្លួនឯងជាដរាបព្រោះនិយាយកុហកមែនទេបងអង្គវត្តខ្មែរបងនួនកកចំឡាយទី1ចង់ដឹងថា រវាង7មករា79ហើយនឹង23ដុល្លារ91មួយណាពូចសាសខ្មែរចំណឹងជាងយើងរាប់អញ្ចេះ7មករា79កើតមកផលចេញពី7មករា79នឹងផលចេញពី23ដុល្លារ91យើងនិយាយផលដូចគ្នា7មករា79យើងរាប់មក8មករា79យើងរាប់មកឆ្នាំ80 8882 83 84 85 86 87 88 89 90ណាស់យើងរាប់10ឆ្នាំដូចគ្នាចាស់ចោះកហើយពីចိတ်ពុំវៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារកហើយមួយយើងរាប់24 25 26 27 28 29 30អញ្ចឹងទៅណាស់ដុល្លារ91 92 93 94 95រហូតដល់ឆ្នាំ2020នេះរាប់ដូចគ្នាចាស់យើងសាក់រាប់ឥឡូវយើងរក10ឆ្នាំព្រៀប10ឆ្នាំຫນ້າក៏បានដែរ ដប់ឆ្នាំពី79ដល់ឆ្នាំ80ឬក៏ដប់ឆ្នាំពីឆ្នាំ99ដល់ឆ្នាំ2000នេះណា2020នេះបន្តពីព្រឹត្តិការណ៍នីមួយនីមួយមួយណាពលរដ្ឋខ្មែរមានសិទ្ធិសេរីភាពដោយមានច្បាប់ការពារច្បាប់ដែលការពារសិទ្ធិនិងសេរីភាពណាលោកបងបាយ៉ាដាស៊ី មេតាបងវនស្រែពុកកែធំបងរំនិចពុកម៉ែស្រលាញ់កូនក្រោយព្រឹត្តិការណ៍ទាំងពីរថ្ងៃដូចគ្នា7មករា79ដល់មកដល់ដល់ព្រឹត្តិការណ៍មួយទៀតគឺ23ដុល្លារកាលទៅមួយណាຖືឲ្យខ្មែរមានអឯកភាពជាតិក្រោយ7មករា79 នឹងក្រៅ23ដុល្លារ91មួយណាបង្កើតឯកភាពជាតិមួយណាធ្វើឲ្យយួនសៀមឡាវលុបចោលកិច្ចព្រមព្រៀងសន្ធិសញ្ញាដែលរំលោភយកដីខ្មែរហេជំនួយមេសារវាង7មករា79និង23ដុល្លារ91មួយណាដែលតម្រូវឲ្យយួនសៀមឡាវលុបចោលកិច្ចព្រមព្រៀងសន្ធិសញ្ញា ដែលរំលោភព្រំដែនទឹកដីអាកាសខ្មែរគឺលុបចោលទាំងអស់ប្រគល់ទឹកដីគោកអាកាសខ្មែរឲ្យខ្មែរវិញបង្កងគរូខ្មែរព្រះវិញ្ញាណ7មករា79និង23ដុល្លារ91មួយណាបង្កើតប្រព័ន្ធបោះឆ្នោតដោយសេរីនឹងត្រឹមត្រូវរឿងការរៀបចំការបោះឆ្នោតមិនទាន់បានល្អឬក៏បានល្អខ្ញុំអត់ទាន់សួរទេខ្ញុំសួរ ខតាមុយណាបង្កើតប្រព័ន្ធនៃការបោះឆ្នោតដោយសេរីនឹងត្រឹមត្រូវរវាង7មខារា79ដល់23ដុល្លាររវាងរវាងនឹង23ដុល្លារ91មួយណាបង្កើតសន្តិសុខនិងសន្តិភាពបងកង់គ្រូខ្មែរបងយុនសីវ៉ាអូអ្នកសីវ៉ា អ្នកសេវាស្រុកម៉ែរបស់ខ្ញុំទីតើស្រុកអ៊ីរបស់ខ្ញុំដែរហ្នឹងប្អូនម៉ែរបស់ខ្ញុំនៅទីនេះក្បែរក្បែរគ្នាទេណាស់បောင်းទឹកមនុស្សម្នាក់បောင်းសារួនបောင်းអែមសុខារវាង7មករា79និង23ដុល្លារ91មួយណាដែលបង្កើត ឲ្យមានការរៀបចំជនភៀសខ្លួនត្រឡប់មកដល់កម្ពុជាដោយគ្មានការកាប់សម្លាប់ប៉ះបើនិយាយចេះវិញប្រវាងកាច់ព្រមព្រៀងសន្តិភាពទិគងប៉ារី23តាឡាការជាមួយនឹង7មករាមួយណាអត់ដេញសម្រាប់ខ្មែរអារសួលទោះចាហ្វៀងនោះតាឡាបូរីយីតើណាចេះបូរីបាត់3 4ថ្ងៃអាឡៃតើមើលកូនមើលតើប្រពន្ធ3 4ថ្ងៃនឹងរវល់ រ on another... ីរត់ចោបងបាត់នេះបងសធិវ័នរវាង7នេះបងកង់គរខ្មែរក៏សួរថារវាង7មករា73ញ៉ោ7មករា79និង23ដុល្លារ91តើមួយណាមានសារៈសំខាន់សម្រាប់ពលរដ្ឋខ្មែរសម្រាប់ប្រជាជាតិខ្មែរឥឡូវឆ្លើយសំណួរចាញ់ទេចម្លើយរបស់ខ្ញុំជាសនួរព្រោះចង់ឲ្យអ្នកសួរនិងអ្នកស្ដាប់ពិចារណារកខុសត្រូវរកហេតុផល រកគណិតកើតគណិតកើតប្រញ្ញាមានគណិតទើបមានកំណើតគុំស្ដាប់តែគេរៀនស្ដាប់ខ្លួនឯងខ្លះឆ្លើយសំនួរទៅស្ដាប់ខ្លួនឯងណារវាង7មករា79និង23ដុល្លារ91មួយណាដែលបង្កើតឲ្យមាននៅរដ្ឋធម្មនុញ្ញ93តើរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជាដែលខ្មែរកំពុងតែគោរព និងអនុវត្តរាល់ថ្ងៃសពថ្ងៃនេះតើរដ្ឋធម្មនុញ្ញ93នេះកើតចេញពី7មករា79ឬក៏កើតចេញពីការបោះឆ្នោតដល់ឆ្នាំ93ដែល ريب ចំដោយអង្គការសហប្រជាជាតិទោះបីជាការ ريب ចំនោះមិនទាន់បានត្រឹមត្រូវត្រង់តាមកិច្ចប្រជុំប៉ារីក៏ប៉ុន្តែតើរដ្ឋធម្មនុញ្ញនៃប្រជារាជាណាចក្រកម្ពុជាដែលម្នាក់ម្នាក់កើកកន្ទុំស្ទើរតែខ្លួននឹងជាអ្នកថែរក្សាគោលរបអនុវត្តរដ្ឋធម្មនុញ្ញមួយមួយអូនណា ថាខ្លួននឹងរកធម្មនុញ្ញនឹងជាជាបោះជាតិយ៉ាតោះណាក់អានវត្តដល់ណាទេណាបណ្ដែអួតម្នាក់ម្នាក់អួតសម្បើមណាតរដ្ឋធម្មនុញ្ញនឹងខ្លួនអ្ដែធ្វើខោរដ្ឋធម្មនុញ្ញនេះហាមិនថាប៉ាណាប៉ាណាទេប៉ាណាក្រឡើយចង់បង្កើតគណៈបដិយោបាយខ្ញុំកោពីធម្មនុញ្ញសួរតរដ្ឋធម្មនុញ្ញកើចេញពីណាណែបងអ៊ុយសភ័យទេដល់ពេលឆ្លៅសំរួយអញ្ចឹងច្បាស់ទេច្បាស់ទេ ច្បាស់ដូចលៀបាត់ដៃខ្លួនឯងមើលអញ្ចឹងកាឡានៅកន្លែងណាម្រាមដៃមួយមួយហ្នឹងម្រាមដៃណាំមានកាឡាដូចប្រពុតអង្វងមូលដូចកយ៉ៅៗមកកាលនៅតូចវិញឲ្យតែគេបើកម្រាមបាត់ដៃមួយគេមើលអាកន្លែងចុងម្រាមនេះអូបាត់ដៃខ្ញុំសិតតែដូចប្រពុតណាកយ៉ៅអូខ្ញុំបានកយ៉ៅរហូត5ម៉ោងម្រាមដៃចំត្រាស់ដឹងហើយនេះបងសេងបងសេងហៀងលោកអ្នកមីងអ្នកមីងសេងហៀងសូមជម្រាបសួរផង ខ្មួយចេះតែហៅបងទៅរហូតព្រោះឃើញមុខក្មេងដល់អ្នកមីងថាខ្មួយៗអញ្ចឹងបានពួកខ្មួយដឹងណែជួនរំភាសាដែលចាស់ទុំពួកខ្ញុំហៅបងរហូតជួយប្រាប់ផងអេបើទទួលយកក៏ទទួលយកចោះប៉ណ្ណាជួនកាអៀនដែរដូចលោកអ៊ំខេនអៀងអីច្រឡំហៅមាត់ម្ដងហៅអ៊ំទៅជាបងខេនអៀងម្ដងម្ដងតែយើងដឹងរឿងនោះតែលួចមើល អឺតើលួចមើល profile គាត់នោះតើដល់អឺតមើលលោកអ៊ំខេនអៀងហៅពូរៀងឆ្កងទៅផងហៅហៅអ៊ំពីរស់ពីសាជៀងគោរពជៀងអញ្ចឹងណានេះទៀតตุ๊กตุ๊กឲ្យលោកបងកង់ក ුරු ខ្មែរសួរដល់ហើយសួរឆ្លើយអស់ដល់ម៉ងទៅណាលោកបងយីលោកបងលោកបងយីលោកបងយីក៏បាត់មួយរយៈដែរលោកបងមួយរយៈ Covid ឃើញឃើញឃើញម្ដងមកកាលទេណាទៀត ខ្ញុំបានផ្សាញ៉ឹងរឿងអនុវត្តនៅស្អប់ស្អាតទៅណាបើពួកពួកខ្ញុំចែករំលែកកម្រិតនេះឲ្យបងប្អូនជួយរួមផ្សាយគួរតែដឹងថាវាសំខាន់ប៉ណ្ណាឲ្យមែននេះមែនអត់បើខ្ញុំខ្ញុំសួរបងប្អូននេះបងប្អូនដឹងថាតើ7មករា79ឬក៏23ដុល្លារ91ដែលធ្វើឲ្យរឿងដែលខ្ញុំសួរម្ដងមួយម្ដងមួយคลิปទីកងប៉ារី23ដុល្លារ91នឹងថ្លៃប៉ណ្ណាឲ្យមែននេះទៀតខ្ញុំសួរ3 4ដំណោះទៀតឲ្យចាប់បងកង់គូបានដឹងណាស់បងឈៀងហុងតាំង បងសំភារជីវិតទៀតនៅនឹងអពលច្រើនណាទោះសិនរវាង7មករា79និង23តាព្រឹត្តិការណ៍មួយណាន ாம ស្ថានទូតជុំវិញពិភពលោកមកដល់កម្ពុជាន ாம ស្ថានទូតជុំវិញពិភពលោកមកដល់កម្ពុជា បារាំងអមេរិកកាំងចិនរុស្ស៊ីវៀតណាមថៃឡាវភូមាអេជប៉ុនអូស្ត្រាលីអេនឌីកាណាដាអាលម៉ង់ស៊យអេតបម៉ឺរវាង7មករា79និង23ដុល្លារ91មួយណាហៅស្ថានទូតទូតទាំងស្កលលោករដ្ឋស្ថានទូតដោយមិនចាំបាច់នយោបាយការទូតច្រើននេះអត់មានទៅចុះបញ្ចុះទៅលួងលួងម្នាក់ឯងមកមកឯងមកមកអត់ទេគាត់ណាពិតប្រការនឹងកើតខោ ស្ថានទូតមកដល់មកសានទូតមកគេមកធ្វើអីគេស្ថានទូតមកខុសអពីយោធាមកណែណែបើយើងបោកតែអាយទៅវិញរវាង7មករា79និង23តារាកាលជាមួយមួយណាយកកងតបឆ្លៀនពៀនចូលស្រុកខ្មែរឆរុនជាងគេប៉ុន្តែដោយសារតែសំណួរសួរថាមួយណាធ្វើឲ្យចិត្តចំណេញមួយណាធ្វើឲ្យប្រជាជាតិមានធភូមិខ្មែរចំណឹងជាងអញ្ចឹងឯងបានជាអត់សួរមិញ អាนายชุกกองตอบបរទេសមកឈ្លានពានខ្មែរចៅនិយាយគេអត់ទូទេសួរថាតើប្រតិកម្ម70 79ហើយនឹង23ដុល្លារកាលមួយណាហៅសានទូតមកក្រុមហ៊ុនមកសានទូតមកអីទេមកការអពវត្តមកសានទូតមកអីទេមកទំនាក់ទំនងសហប្រដ្ឋអបឋាបង្កើតភៀបចំណែងរាវិរគ្នាបង្កើតមិត្តមិនដែរបំពេញផនបងដឹកមនុស្សម្នាក់ណាមិនដែរផ្អែមទេឆ្ងាញ់ទេ អ្នកចំណូមិសាព័ត៌សួរខ្ញុំប្រាប់ខាងដើមថាសំណួរនេះឆ្លើយមិនស្រួលជាប់គុកជាប់ច្រវាក់ទៅបានគេចោតប្រក័ណ្ឌលាបពណ៌គេសួរហឿង7មិការាមួយមួយសួរធ្វើម៉េចឲ្យពួកខ្ញុំនឹងឆ្លើយ7មិការា79ឥឡូវស្ដាប់ខ្ញុំនិយាយទៅឆ្ងាញ់ឆ្ងាញ់ណាស់ឆ្ងាញ់ហ្នឹងសម្រាប់អ្នកឆ្លាញ់ជាតិទេណាអ្នកឆ្លាញ់បកអ្នកឆ្លាញ់បកគលអ្នកឆ្លាញ់អីហ្នឹងគេខ្ពើមលវិញជូចោះអ ថ៉ែណៃអានឹងធម្មតាទេជំនួមភាសាសមោជវិទារោស្កអញ្ចឹងហើយខ្មុំវិទារោលំអងផ្ការដែលមានរសជាតិផ្អែមទាំងអញ្ចឹងហើយអង្ក្រងវិទារោរោគដើមឈើណាដែលមានជាតិជូរអែមជូរអែមអង្ក្រងឯណាទៅរោគអាចដើមឈើណាផ្អែមដូចទឹកខ្មុំនោះវាមិនទៅទីណាស់អាបឹងក្រងផ្កផ្ករបស់ផ្អែមហង្ករបស់អង្ក្រងស្ពតស្ពតជំនួមខាងក្រងវាមានច្រើនប្រភេទរបស់វាតែខ្ញុំនិយាយមិញនឹងនិយាយអង្ក្រងអង្ក្រងឆ្អេះនេះ ຕ້ອງចាំខ្ញុំណាបងប្អូនថាលឿសងក្រងក្រងជឿនៅក লাই ខុសគ្នាគ្រួក្បាលរបស់យើងណាដូចយើងនិយាយគោអញ្ចឹងគោនៅស្រុកខ្ញុំក៏ធំស្អាងណាគឺមកសន្ទូងណា1.7ទឹក2ម៉ែតអីនោះកពស់ទៅនិយាយគោនៅតកែវនិយាយគោនៅស្វាយហៀងអីនេះអូធំធំចែកឯងគោចាស់ដូចគ្នាណាគោជំទងណាប៉ះទៅសិនទៀតសូមពីសំរួលទៀតចាស់ទុកឲ្យបងប្អូនដែលកំពុងស្រាប់ថ្ងៃនេះឲ្យយល់រវាង7មករា79 នឹង23ដុល្លារ91មួយណាបម្រើប្រយោជន៍ជាតិមេធាវងខ្មែរបានកន្លោអោជាងខ្លាំងជាងប្រសើរជាតិតែកសួរគាត់សួរអញ្ចឹងបងកងគ្រូខ្មែរគាត់សួរចំលួយឆ្លើយតាជនរួមភាសាប្រតិការមួយណាធ្វើឲ្យពលរដ្ឋខ្មែរមានសិទ្ធជ្រើសរើសមេដឹកនាំមានសិទ្ធអំណាចចូលរួមធ្វើនយោបាយ មានសិទ្ធិអំណាចក្នុងការទៀមទាតោះវ៉ាអំពីសិទ្ធិនិងសេរីភាពដោយយកច្បាប់ជាគោលណាស់លោកអំឡានទីបែនសំណួរចុងក្រោយជាចម្លើយសំណួរចុងក្រោយជំនួសភាសាចុងក្រោយចាសជំនួសភាសាវិញ រវាង7មករា79និង23ដុល្លារ91មួយណាធ្វើឲ្យបញ្ចប់ចំនួនភូមិមាសនយោបាយនៅកម្ពុជាបានសង្គ្រាមចារកម្មតើយក7មករា79ឬក៏23ដុល្លារ91ដែលអាចដកចារកម្មចេញពីកម្ពុជាបានចារកម្មគឺជាមេចោជាមេដែលប្លន់ជាតិខ្មែរ បំផ្លាញកំតិចហេដ្ឋារចនាសម្ព័ន្ធដឹកនាំជាតិបំផ្លាញនយោបាយជាតិបំផ្លាញសេដ្ឋកិច្ចបំផ្លាញសង្គមរដ្ឋបាលអភិបាលក្មែជាចោលលួចជាតិហើយនឹងជាចោរកបាត់ជាតិខ្មែរមួយណាអាចដកកងទ័ពបរទេសចេញពីកម្ពុជាអស់ដោយសន្តិវិធីដោយនីតិវិធីមួយណា មួយណាមានការទទួលស្គាល់និងទទួលខុសត្រូវជាអូឡារិកថាខ្លួនពិតជាបានចូលមកប្រឡាយពូសាសខ្មែរតើក្រុម7មករា79ភៀកីទាំងអស់មិនថាភៀកីយួនសូវៀតមិនថាភៀកីចិនភៀកីអមេរិកខាងធំតើមានភៀកីណាបានសារភាពថាខ្លួនមកប្រឡាយពូសាសខ្មែរទីឲ្យពួកគេសារភាពថានឹងសងខ្មែរវិញទី 23ដុល្លារ91តើជំនួយព្រះសាអង្គទីបរទេសណាខ្លះមកចុះហត្ថលេខាសារភាពថាខ្លួនបានចូលរួមប្រឡាយពូសាសខ្មែរដោយតាមរយៈការផ្ដល់នៅកងកម្លាំងយោធាចំនួនយោធាទីប្រកាសចំណាញការភ័ស្សភីអាវុធយុទ្ធភណ្ឌប្រឆាំងនឹងពូសាសខ្មែរហើយពួកគេបានសន្យាថាពួកគេចេញលែងចូលវិញត Hello យើងចាប់ដើមទៅជែកគ្នាអំពីប្រធានបាត់ហើយណាបងកូនខ្មែរសាមរៀបបងផូលីផលីនបងសុធារាវ៉ៃតហ្វីល Hello ពួកខ្ញុំចាប់ដើមបកស្រាយបន្តិចមុននឹងចូលទៅដល់បងអូនជួយឆ្លើយបណ្ដាមណ្ដាតើខ្មែរក្នុងចំនួន សម្ពាធចិនខាងត្បូងរវាងចិននិងប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍នេះរវាងចិនយួនចិនហ្វីលីពីនចិនម៉ាឡេចិនប្រ៊ុយណេហើយឥឡូវនេះកម្ពុជាទាំងអេនដូនេស៊ីចូលទៀតចិននឹងអេនដូនេស៊ីបើមានចំនួនយោធាកាត់ឡើងឥឡូវនេះកម្ពុជាតែមានចំនួនសេដ្ឋកិច្ចនិងចំនួននយោបាយកម្ពុជាហៃគ្នាជំវិញតំបន់អាស៊ីអាគ្នេយ៍នេះកម្ពុជាបានបង្ឹងគ្នាទៅតលាការអន្តរជាតិឡេហើយនឹងអង្គការអន្តរជាតិនេះនេះហើយ តែสงครามនេះនឹងទៅជាสงครามយោធាប្រសិនបើអាស៊ានហើយនឹងចិនអាមេរិកកាំងរុស្ស៊ីជប៉ុនមានជាប់ពាក់ពាន់កាន់តែជ្រើទៅជ្រើទៅสงครามយោធានឹងកើតឡើងបើสงครามយោធានឹងកើតឡើងតើកម្ពុជាអាចជិះផុតអំពីสงครามជំនួសភូមិសាស្ត្រនយោបាយនៅក្នុងតំបន់សមុទ្រអនុសមុទ្រចិនកណ្ដាលបង ឬក៏ខ្មែរអាចយកនៅផលចំណេញអ្វីខ្លះដែរទៅមុននឹងទៅដល់ចំនួននេះបងប្អូនជួយឆ្លើយសំមជុនរួមសាស្ត្រស្ដាប់អំពីអ្វីទៅហៅថាកិច្ចការបរិទេសហ្នឹងព្រោះថ្ងៃនេះគឺប្រធានបတ်ថាតើខ្មែរត្រូវធ្វើកិច្ចការងារការបរិទេសបែបណាទៅមិនធ្លាក់ចូលក្នុងចំនួនភូមិសាស្ត្រនយោបាយនៅសមត្ថជនខាងតំបងនៅពេលដែលយើងនិយាយអំពីកិច្ចការបរិទេស ទីមួយគឺសម្ដៅទៅដល់ជាកិច្ចសកម្មប្រតិបត្តិការរវាងប្រទេសមួយជាមួយនឹងប្រទេសមួយទៀតស្មើមុខគ្នាទូទួលបានផលប្រយោជន៍ទាំងសងខាងឯករាជទាំងសងខាងនឹងក៏ដូចជាមាននៅការជំន ਿਆ ប្រយោជន៍ទាំងសងខាងគឺធានានៅបន្លាភិបដំឡាភិបជាតិ ទាំង2ខាព្រោះពាក្យថាកិច្ចសហប្រតិបត្តិការបើកិច្ចសហប្រតិបត្តិការរវាងកម្ពុជាជាមួយនឹងថៃអញ្ចឹងទាំងកម្ពុជាក៏ទទួលបានប្រយោជន៍ទាំងប្រទេសថៃក៏ទទួលបានប្រយោជន៍ដោយប្រយោជន៍នោះគឺប្រយោជន៍ជាតិអញ្ចឹងចំណុចទី1ដែលយើងចង់ស្គាល់ថាអ្វីទៅកិច្ចការបរទេសគឺជាកិច្ចសហ ប្រតិបត្តិការពីព្រោះពាក្យថាកិច្ចសហប្រតិបត្តិការมันមានរវាងប្រទេស2ស្រាប់តែប្រទេស1អត់មានទទួលបានប្រយោជន៍អ្វីតลอดតែសោះហើយប្រទេស1គឺជាអ្នកដែលច្បាមយកនៅប្រយោជន៍យកនៅអំណាចនោះគឺมันហៅថាកិច្ចសហប្រតិបត្តិការទេហៅថា បករលួយហៅថាជាកិច្ចការបរទេសដែលมันបានបំរើឲ្យប្រយោជន៍ជាតិតែបំរើឲ្យប្រយោជន៍បុគ្គលក្រុមគ្រួសារឬក៏អតិពលរបស់បរទេសចំពោះបកអតិពលចំពោះបរទេសណាមួយទៅអញ្ចឹងពេលរីកេនិយមពីកិច្ចសកម្មប្រតិបត្តិការបានន័យថា ជាសាធារណៈរវាងជាតិមួយនិងជាតិមួយបើរវាងជាតិមួយនិងជាតិមួយទាល់តែបើកិច្ចសហប្រតិបត្តិការរវាងពីររវាងកម្ពុជាជាមួយនឹងប្រទេសមួយទៀតបើនេះថាទាំងពីរនេះត្រូវតែជាប្រទេសឯករាជ្យទាំងសងខាងបើមិនឯករាជ្យក៏យើងមិនហើយថាជាកិច្ចការងារកោបរទេសដោយមានការសហប្រតិបត្តិការ ឯករៀបទទួលបានប្រយោជន៍ទាំងសងខាងហើយនឹងធានាសម្រាប់ប្រយោជន៍ជាតិឬក៏ប្រយោជន៍រៀងៗខ្លួនជាមួយនឹងការសហសហប្រតិបត្តិការនោះដែរអញ្ចឹងនេះគឺជាចំណុចទី1ខ្ញុំសូមសង្ខេបឲ្យឃ្លាពេលដែលគេប្រើពាក្យថាកិច្ចសហប្រតិបត្តិការការបរទេសឬក៏ពាក្យបច្ចេកទេសការងារការទូតឬក៏ក្រសួងការបរទេសដូចគ្នា សម្ដៅទៅលើជាស្ថាប័នជាជាកិច្ចការជាភារកិច្ចតំណាងជាតិមួយអញ្ចឹងបានគេប្រើពាក្យដល់ក្រសួងការបរទេសក្រសួងការបរទេសបច្ចុប្បន្ននេះដឹកនាំដោយលោកប្រាក់សុខុនពីមុនគឺលោកហៅណាំហុងឥឡូវលោកប្រាក់សុខុនឃើញណាកិច្ចការការបរទេសគឺសំដៅទៅលើការងារតំណាងប្រទេសជាតិមួយ បาะតតំណាងប្រទេសនេះគេអត់ហៅពាក្យថាកិច្ចការការបរទេសឬក៏ក្រសួងការបរទេសឬក៏ការបង្កើកស្កិច្ចសហប្រតិបត្តិការបរទេសនេះអត់ប្រើទេកិច្ចការការបរទេសបានន័យថាជាកិច្ចការទាំង laina ដែលទៅតំណាងប្រទេសដែលមានអធិបតេយ្យភាពឯករាជខ្ញុំថាតែមួយឃ្លានេះ បងប្អូន <AshELLE>: ច <result kiacher dissipatesoles> <Another> <necessary> ាប់ច្រាប់ឡើងវិញតែខ្ញុំសូមពន្យល់កលក្ខខ្លះដើម្បីបន្ថែមនៅគុណិតសោភីបានបញ្ជាក់ខាងដើមអបមាថាខ្ញុំនិយាយមុន91និយាយប្រវត្តិសាស្ត្រទៅជំនួមភាសាឆាប់យល់ឆាប់ឆាប់គិតឃើញណាបងសាវិតខាងបងដាច់ដាច់មកពីថ្ងៃហ្នឹងពួកខ្ញុំហូបបបោតើទិញទៅទាំងអីនឹងដាច់ដាច់ទៅហូបបបោឯមិនអ៊ីនធឺណិតទៅហូបបបោចុះយើងមិនដែរហូបអីផងថ្ងៃ ថ្ងៃហ្នឹងដោយសារតែប្រជុំមួយជុំគេប្រជុំហើយមួយរយរយហេវទៅចាញ់ពីប្រជុំណាស់ជំនួសភាសាប្រជុំជាមួយគេហើយត្រឡប់មកវិញមកផ្សាយជិ้មុខណមួយនេះនេះមុខណមួយនេះនេះខាងបារាំងឬល្អចាអូកើតទៅអញ្ចឹងអញ្ចឹងខាងបារាំងខាងបងលូនយោសេវាអស់លីសូពីអ្នកពូស័តតអស់រហហើយស្របពីថៃអបផនฮะស្របពីថៃទៀតដល់បងថៃដែរ ថៃអត់ច្បាស់ដែរនេះអ្នកបរិង្គនៅរ ᱣ ពាន់គីឡូទៅបែរទៅជាស្រូបយកអ៊ីនធឺណិតអស់លោកអ៊ុំខំវ៉ាន់លោកអ៊ុំខំវ៉ាន់បរិង្គដែរអូអ្នកបរិង្គលោកខំវ៉ាន់ Number អារម៉ងអូខ្ញុំស្មានតែនៅបរិង្គតោះជំនួសភាសាពាក្យថាកិច្ចសហប្រតិបត្តិការឬកិច្ចការការបរទេសនេះគឺជាតំណែងរវាងប្រទេសនឹងប្រទេសដែលប្រទេសនីមួយៗមានអធិបតេយ្យភាពឯករាជ្យ ខ្ញុំសំស្មអូឌីហោនៅខាងខាងមូន91បន្តិចនេះហើយអូឌីហោនេះអាចជួយជំនួយជំនួសក្នុងការកឹកអំពីការការពារជាតិផងណាកុំអស់ជួនបានចាស់ណាស្ដាប់បន្តិចនៅបងសាវិតបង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 លាបបងលាបនៅភ្នំពេញអត់អីទេនោះលោកអ៊ំខឹមបាននៅនៅនៅបារាំងតាសុភីអញ្ចឹងខ្ញុំចាំអត់ខុសទេសុភីអាចចាំខុស បងមឿនមុន91មានក្រមចលនាមួយក្រមប្រមូលគ្នាគៀងគរគ្នាទៅពឹងយួនចលនាទៅពឹងយួននោះអត់ហៅថាកិច្ចការការបរទេសទេឬក៏អត់ហៅថាកិច្ចការសហប្រតិបត្តិការទេក្រមចលនានោះទៅពឹងយួននោះគឺជាចលនាខុសច្បាប់អន្តរជាតិ ប្រឆាំងទាំងច្បាប់ជាតិនៅក្នុងកំឡុងពេលនោះផងហើយវាខុសច្បាប់អន្តរជាតិផងព្រោះតំណែងតំណងការបរទេសគឺជាតំណែងរវាងរដ្ឋាភិបាលស្រោច្បាប់និងរដ្ឋាភិបាលស្រោច្បាប់រដ្ឋាភិបាលដែលមានអធិបតេយ្យភាពឯករាជ្យជាមួយរដ្ឋាភិបាលដែលមានអធិបតេយ្យឯករាជ្យគឺប្រទេសនោះមិនស្ថិតនៅក្រោមអាណានិគមនយោបាយការដឹកនាំរបស់បរទេសណាឡើយចាស់បាទនេះជាចលនាហ្នឹងតែពឹងយួនហ្នឹងធ្វើការងារជាមួយយួនហ្នឹង ចូលណានុ h កិច្ចព្រមព្រៀងជាមួយយូនអីកាត់ទឹកកាត់ដីកាត់សម័តໄស្ក្រៅកិច្ចព្រមព្រៀងរវាងចលនានោះជាមួយយូនគឺជាកិច្ចព្រមព្រៀងខុសច្បាប់អន្តរជាតិដែលថ្មែជំនន់ក្រោយអាចប្តឹងដើម្បីលុបចោលកិច្ចព្រមព្រៀងទាំងអស់នោះបានតែបើចៃដនអីកិច្ចព្រមព្រៀងសន្តិភាពទីកងបារីនេះបានចូលហត្ថលេខាឲ្យលុបចោលទៀតវារឹតតែយើងមានឱកាសថ្មែជំនន់ក្រោយមានឱកាសប្តឹងផ្ដាល់ដើម្បីលុបចោលនៅកិច្ចព្រមព្រៀងសន្តិសញ្ញារវាងចលនានោះជាមួយយូន មុនកិច្ចព្រមព្រៀងមុន23តារាការឆ្នាំ1ក៏មានកិច្ចព្រមព្រៀងរវាងចលនាណាមួយនោះជាមួយសៀមជាមួយឡាវជាមួយចិនជាមួយសូវៀតជាមួយអាមេរិកអាកិច្ចព្រមព្រៀងរវាងចលនាចលនាប៉ប៉បកណប៉ក្រមជាមួយប្រទេសទាំងអស់នោះហៅថាជាកិច្ចព្រមព្រៀងខុសច្បាប់ព្រោះវាមិនមែនជាកិច្ចការការបរទេសទេព្រោះកិច្ចការការបរទេស គឺវាមានសក្តិថ្ៃធ្នូជាកិច្ចសហប្រតិបត្តិការនេះខ្ញុំប្រើពាក្យច្រើនណាស់ប៉ុន្តែពីងតែមួយធ្វើម៉េចឲ្យជឿថាយល់ខ្លឹមវាបានហើយខ្ញុំជាយាមអ្នកណាដែលគាត់ចេះច្បាប់ពីអីអញ្ចឹងទៅពាក្យខ្លះគឺប្រភេទខ្ញុំតើទៅណាឲ្យអស់សិនគាត់គេខ្ញុំអុញតើណាហីអោទៅមកជាស្អីបងកំជឹងទៅបាត់ចោលអូនណាណានិយាយឲ្យបងស្ដាប់គាត់គេរហូតអូគាត់គេរហូតឈប់ខាត់ដែរចេះតែច្រឡំຫມាត់ខាត់អញ្ជើញបងប្អូន ជំជៃកុំបិញកុំខុសអត់ដាញ់ទៀតកុំអត់ដាញ់តែក៏កុំអត់ខត់អូអូអអាហ្នឹងគេហៅថាការបដិសរីភាពមិនទេតែពេលតែខ្ញុំថាកុំទៅចាំបន្តិចជុំរួមវិសាលចាំបន្តិចព្រោះតែនិយាយឥឡូវហ្នឹងវាខាត chil និយាយម្ដងទៀតបងប្អូនឯងក៏ប្រមើចាំបន្តិចណាតិចសេវាអ្នកការស្មាមើលព្រីនេះ ចាំតិចចាំតិចទៅតាទៀងខ្លាទៅប្រែកុំតើតើអត់តើម៉េចជឿតែបងកំជើតាំងបាត់ចៅអូនណាណាណាគេអាយបងស្រាប់នរតពេលស្រាប់ខ្លួនឯងដូចជាវុលអមិនទេវុលខ្ញាល់ខ្លួនឯងឆ្នះណាណាបងសៃហានៅនេះមកវិញហើយ មកវិញបណ្ដាបណ្ដាហើយណាចាំបន្តិចជុំរួមវិសាពួកខ្ញុំអត់ចង់និយាយពាក្យនឹងឡើងវិញនេះទុកឲ្យច្បបសាយឲ្យទៅតាមហ្នឹងទៅព្រោះថ្ងៃហ្នឹងប្រតិបត្តិធនផងជាងបើមិនបងប្អូនដាច់ទាំងអស់គ្នាអឺរូបដូចជារអាក់ណាបងសឹមសុភ័ក្រនេះឈប់ដូចខាងនេះមកវិញឲ្យខាងកុំព្យូទ័រទេដែលអត់មកណាសាវីមកបងតើពេលស្អាតខ្លួនឯងដូចជាមក នេះខាងព្រីវេងណ៎អូខេចាប់ផ្ដើមដឹកទៅមកវិញដែរមកវិញហ្នឹងបានហើយណាទៅបានណាសុំបន្តដំណើរអំបញ្ញមខ្ញុំចង់ចង់បន្ថែមអាមួយគឺចលនាទៅពឹងយួនចលនាទៅពឹងចិនពឹងអមេរិកកាំងពឹងអីអានឹងចលនាអានឹងខុសច្បាប់ទាំងអស់ចឹងកិច្ចប្រំភៀងនោះជិះកិច្ចប្រំភៀងខុសច្បាប់ អរូវៀងចរណារណាមួយជាមួយយូនជាមួយចិនជាមួយអាមេរិកកាំងជាមួយសៀមជាមួយឡាវគឺជាកិច្ចព្រមព្រៀងខុសច្បាប់កិច្ចព្រមព្រៀងសន្ធិសញ្ញាទីកុងប៉ារី23/9/1គឺទៅតែអះពេលបានអនុវត្តនៅក្នុងទំព័រ271ចំណុចទី2ខូសសីកម្ពុជាត្រូវលុបចោលកិច្ចព្រមព្រៀងសន្ធិសញ្ញាទាំងឡាយណាដែលប៉ះពាល់ដល់អធិបតេយ្យអឯករាជបុណភាពជាតិរួមលុបបានដែនដីអធិបតេយ្យភាពឯករាជ្យជាកម្ពុជាហើយចំណុចនេះត្រូវសេរយ័តចូលរដ្ឋធម្មនុញ្ញទៀត ទស័យរដ្ឋធម្មនុញ្ញចូលក្នុងរដ្ឋធម្មនុញ្ញគឺបានអាមាច់ជាតិខ្សែតាមូលក៏ប៉ុន្តែភៀកគីហត្តលេខៃចុះហត្តលេខាដូចជាយួនចុះហត្តលេខាសៀមឡាវម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសិង្ហបុរីព្រុយណេជប៉ុនអាមេរិកកាំងបារាំងចក្រភពអង់គ្លេសចិនសហភាពសូវៀតកាណាដាអាលម៉ង់ប៉ូឡូយហូឡង់ឥណ្ឌាអូស្ត្រាលីចុះហត្តលេខាក្នុងកិច្ចប្រជុំនេះឋានឹងតតូស្កွာគោរពគ្រប់បែបយ៉ាងដល់បိုလ် បន្តែអាក្រិកអាក្រិកជាតិខ្មែរនេះទំព័រ272ស្ដាប់ម្ដងទៀតសំខាន់ណាស់កន្លែងនឹងជន់រួមភាសាវាអាចជាប់ពាក់ព័ន្ធនឹងការបញ្យលនៅពេលបន្តិចទៀតគាត់នឹងចាំបញ្ជាក់ឲ្យខ្លីកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលដែរគ្មានកៅអីនៅអង្គការសហប្រជាជាតិអាកិច្ចព្រមព្រៀងនឹងក៏ជាកិច្ចព្រមព្រៀងខុសច្បាប់ដែរព្រោះរដ្ឋាភិបាលដែលស្រោះច្បាប់ ជារដ្ឋាភិបាលដែលទទួលស្គាល់ជាអន្តរជាតិហេចចពលរដ្ឋទទួលស្គាល់ហើយមិនក៏ដឹងពលរដ្ឋទទួលស្គាល់ដែលសួរពលរដ្ឋម្ដងឥឡូវមានធ្វើប្រជាមតិទេថាពលរដ្ឋទទួលស្គាល់ខ្លួនអញ្ចឹងរដ្ឋាភិបាលទាំងឡាយណាដែលអង្គការសហប្រជាជាតិមិនទទួលស្គាល់ប្រុសកម្ពុជា ជាសមាជិកអង្គការសហប្រជាជាតិថ្ងៃ14ខែធ្នូឆ្នាំ55អញ្ចឹងរដ្ឋាភិបាលដែលអះអាងថាខ្លួនជារដ្ឋាភិបាលខ្មែរតែគ្មានកៅអីឬក៏គ្មានអាសនៈឬក៏គ្មានការទទួលស្គាល់ដោយអង្គការសហប្រជាជាតិនោះកិច្ចប្រឹងប្រែងរវាងរដ្ឋាភិបាលកនឹងជាមួយយួនរដ្ឋាភិបាលកនឹងជាមួយចិនរដ្ឋាភិបាលខនឹងជាមួយអមេរិកឡា គ <c accomplishments> ឺជ <chapter ¨ch Mono> <Keyboard> ាកិច្ចព្រមព្រៀងខុសច្បាប់បើកិច្ចព្រមព្រៀងនេះខុសច្បាប់យើងជាពលរដ្ឋខ្មែរចំនួនច្រើនបច្ចុប្បន្នទៅអនាគតយើងនឹងប្តឹងទាមទារទៅវាទៅតុលាការអន្តរជាតិទៅអង្គការសហប្រជាជាតិបានហើយតន្តទេសជំនួមភាសាប្រប៉ុណ្ណឹងបើមិនទាន់ក៏គុំបរំសុំបន្តមិនទាន់បន្តទៀតហើយតាមដានទៅគង់តែថ្ងៃណាមួយជំនួមភាសាយុលភាសាប្រៀបធៀបពេលខ្លះ ស្ដាប់ស្រលនយាយមិនយល់ទេដល់តែជួបខ្លួនឯងតែម្ដងអឹះវៈអឺយល់ភ្លាមជួនកាននេះស្ដាប់គេអត់យល់ទេយកពាក្យនឹងទៅនិយាយប្រាប់គេយកអពាក្យណារ៉ែនឹងនិយាយប្រាប់គេយល់ដូច្នេះទេបកោសលរបស់យើងនៅកន្លែងខុសគ្នាស្ដាប់ម្ដងពីរដងដាប់ដងមិនប្រកាសថាយល់ឡើយតែមានតែការពិចារណាទេទើបជុំរួមភាសាយល់ណាស់ ទំអ្នកតំណងកាទូតឬកិច្ចសហប្រតិបត្តិការឬកិច្ចការកាបរទេសមានន័យថាលុះតាតែរវាងរដ្ឋាភិបាលស្របច្បាប់ទៅទូស្គាល់ដោយអង្គការសហប្រជាជាតិជាមួយនឹងអង្គការសហប្រជាជាតិជាមួយនឹងបរទេសដទៃនោះទៅហៅថាជាស្ថាប័នស្របច្បាប់អញ្ចឹងអ្វីទៅហៅថាក្រសួងកាបរទេសអ្វីទៅហៅថាកិច្ចការកាបរទេសហើយនោះឥឡូវចូលដល់ចំណុចទី2 ថាថាចំនួនសមត្ថជនខាងតំបងមិនសិនបកស្រ័យលំអិតបណ្ដាថ្ងៃនេះគឺគ្រាន់តែបានបកស្រាយឲ្យគោលទេដើម្បីឲ្យជនរួមភាសាជួយឆ្លើយសំណួរមួយសំណួរសួរថាតើចំនួននៅសមត្ថជនខាងតំបងខ្មែរអាចចំណេញដែរឬទេបើចំណេញតើខ្មែរគួរតែនយោបាយការបរទេសកិច្ចការការបរទេសខ្មែរគួរតែប្រាវយុទ្ធសាស្ត្រអី ក្រសួងការបរទេសតដាល់ខុសកលាថ្មីអាចរលាយកើតសង្រ្គាមវឹកវោដូចឆ្នាំ60 70 80និង90បច្ច័កម្ដងទៀតបើក្រសួងការបរទេសតដាល់ខុសកលាចំនួនភូមិសាស្ត្រនយោបាយមិននៅក្នុងតំបន់អនុជនសំដោះមិននៅក្នុងសមត្ថច័ន្ទរវាងចិនបរីណេចិនហ្វីលីពីនបែរទៅជាចំនួនរវាងចិនយួន ដណ្ដើមកម្ពុជាសាជាថ្មីរលីយហើយលោកនេះអស់ហើយមុន91គឺជាសង្គ្រាមដណ្ដើមគ្នារវាងចិនយួនរវាងចិនយួនជាមួយនឹងរុស្ស៊ីជាមួយរុស្ស៊ីជួយយួនប្រជាជនរវាងរុស្ស៊ីជួយយួនប្រជាជនអមេរិកខាងរវាងចិនអមេរិកខាងជួយអាស៊ានជួយកម្ពុជាប្រជាប្រៃដើម្បីប្រជាជនខ្មែរជាអ្នកទទួលរងទុក្ខវេទនាយ៉ាងសាហាវខូខើប្រិស័យជាទីបំផុតណែក៏សូមការប្អូនទេណា ដាល់ខុសផ្លូវខ្មែររលាយតោះជំនួសភាសាអ្វីទៅចំនួនភូមិផ្សាសនយោបាយនៅសមត្ថជនខាងតំបងពីមុនពួកខ្ញុំប្រើចំនួនភូមិផ្សាសនយោបាយនៅអនុជនកម្ពុជាវៀតណាមឡាវឥឡូវចំនួនភូមិផ្សាសនយោបាយកើតនៅសមត្ថជនខាងតំបងម្ដងនៅពេលយើងនិយាយអំពីចំនួនភូមិផ្សាសនយោបាយនៅសមត្ថជនខាងតំបងនៅទៅដល់ជីចំនួនរវាង មហ omn... ាអំណាចឬក៏ជាចំនួនដែលមានការចុបពពាន់ជាមួយនឹងមហាអំណាចចំនួនសមុទ្រចិនខាងត្បូងគឺជាចំនួនភូមិសាសនយោបាយសមុទ្រចិនខាងត្បូងដែលមានការពពាន់មហាអំណាចនឹងប្រទេសនៅអាស៊ានបើបងប្អូនបានចុចមើលមិន កាន់ទីដែលពួកខ្ញុំបានធ្វើការបង្ហាញចំនួននឹងពាក់ព័ន្ធជាមួយនឹងមហាអំណាចយ៉ាងម៉េចចិនមួយបាត់តៃហៃនឹងនៅក្នុងការដណ្ដើមយកនៅសមុទ្រចិនខាងត្បូងជាមួយនឹងអាមេរិកក៏ជាអ្នកដែលបានមកដណ្ដើមនៅសមុទ្រចិនខាងត្បូងចាដណ្ដើមនៅអធិពលដណ្ដើមអធិពលដើម្បីពងរីកនៅអធិពលរបស់ពួកគេរៀងៗខ្លួន ជាអធិពលនយោបាយជាអធិពលសេដ្ឋកិច្ចនឹងអាចពង្រីកទៅដល់អធិពលឬក៏លះហូតទៅដល់ចំនួនផ្នែកយោធាជាប់ពពាន់ជាមួយនឹងមហាអំណាចព្រុះមានចិនព្រុះមានអាមេរិកព្រុះមានយួនប្រទេសនៅអាស៊ានហ្នឹងហើយនឹងមានហ្វីលីពីនមានឥណ្ឌូនេស៊ីនឹងមានប្រទេសដតៃដតៃទៀតដែលពពាន់ជាមួយនឹងការដណ្ដើមនៅអធិពលឬក៏ការដណ្ដើមនៅ ចំនួនសំដៅការដណ្ដើមនៅឥទ្ធិពលនយោបាយដើម្បីពង្រីឲ្យទៅជាឥទ្ធិពលសេដ្ឋកិច្ចនិងពង្រីនយោបាយរបស់គេផងនិងពង្រីទៅលើឥទ្ធិពលផ្នែកយោធារបស់គេផងនេះគឺជាចំណុចស្วามនិងពាក្យជម្លោះភូមិសាស្ត្រនយោបាយມັນពិបាកយល់ទេណាចំនួនភូមិសាស្ត្រនយោបាយគឺជាការឈ្លោះគ្នាដណ្ដើមដើម្បីដណ្ដើមឥទ្ធិពលសេដ្ឋកិច្ច អធិពលនយោបាយនិងអធិពលយុធាកម្ពុជាយួនចង់បានខ្មែរដើម្បីអីដើម្បីពង្រឹងឥទ្ធិពលសេដ្ឋកិច្ចនយោបាយនិងយុធារបស់ខ្លួនគឺចង់អនាគមនេះអនុញ្ញាតដែរនៀបចំដល់យួនហាណូយកម្ពុជាវៀតណាមឡាវហើយបើបើយួនបានបានឡាវយួនបានខ្មែរយួនអាចពង្រឹងឥទ្ធិពលរបស់ខ្លួនដល់ថៃយួនអាចពង្រឹងឥទ្ធិពលរបស់ខ្លួនដល់ភូមាដល់ប៊ូតានដល់នេប៉ាល់ នោះគឺជាអធិពលដែលយួនចង់បានហើយអាចនឹងពង្រីកអធិពលមកម៉ាឡេដល់អាស៊ានទៀតតែចិនថាបើបើចិនបានខ្មែរចិននឹងពុះយួនជា២ខោយួនខោឲ្យដោយស្វ័យប្រវត្តិបានខ្មែរស្មើនឹងរម ليه យួនទោះបីជាមិនទៅបំផ្លាញយួនឲ្យតែចិនបានខ្មែរគឺយួនខោឲ្យព្រៀមយួនទទួលនៅហានិភ័យខ្ពស់ព្រៀមទីតាំងភូមិសាស្ត្រទឹកដីកម្ពុជាជាទីតាំងដ៏ប្រណិត នៅក្នុងការឆ្លោះគ្នារវាងយួននិងចិនដែលយួនចង់បានខ្មែរដើម្បីកុំឲ្យចិនធ្វើបាបហើយអាចមានឱកាសពង្រីកអធិពលក្នុងតំបន់អាស៊ីនេះតែចិនចង់បានខ្មែរដើម្បីពង្រីកអធិពលចិនរបស់ខ្លួននៅក្នុងតំបន់អាស៊ីនេះក៏ប៉ុន្តែក៏ជាកੁੰលឹះក្នុងការបដិជយួនកុំឲ្យខ្លាំងដែរអាមេរិកបានមើលឃើញថាបើចិនបានខ្មែរតំបន់អាស៊ីអាគនេះអាស៊ាននេះនឹងខ្លាយទៅយឹតតំបន់កូមីនីចិនវាទីទាំងសេដ្ឋកិច្ច ទាំងយុទ្ធទាំងនយោបាយដំបន់ដីសណ្ដនឹងខ្លាយទៅជារបស់ចិនទាំងស្រុងតែបើយួនបានខ្មែររុស្ស៊ីបានខ្មែរគឺរុស្ស៊ីយួននឹងមានអធិពលក្នុងតំបន់អនុចិនក្នុងតំបន់អាស៊ីនេះអាមេរិកកាំងបារាំងអង់គ្លេសអឺរ៉ុបនឹងបាត់បង់អធិពលសេដ្ឋកិច្ចអធិពលនយោបាយរបស់ខ្លួននៅក្នុងតំបន់អាស៊ីនេះដែលមានប្រជាជនច្រើនជាងគេទី3នៅលើពិភពលោក នេះហើយហើយថាចំនួនភូមិសាសន៍នយោបាយប្រទេសដែលស្ថិតនៅក្នុងចំនួនភូមិសាសន៍នយោបាយអត់ចំណេញទេមានតែខាតចិនឈ្នះក៏ CMAKE ខាតយួនឈ្នះក៏ CMAKE ខាតអាមេរិកាំងឈ្នះក៏ CMAKE ខាតអាមេរិកាំងចិនយួនឈ្នះទាំងព្រមក៏ CMAKE ខាតអត់ចូលរួមឈ្នះនឹងគេទេអត់ចូលរួមចំណេញនឹងគេទេព្រោះយើងមានទឹកដីជាជ្រុញពលរដ្ឋនិងមន្ត្រីថ្នាក់ក្រោមជាតិជាសាច់មេដឹកនាំខ្មែរ ជាកម្ពិតប៉ាំងតោកម្ពិតផ្កាក់ជាពូថៅឯយួនចិនអាមេរិកាំងសៀមបរទេសនានាគឺជាអ្នកកាន់កម្ពិតពូថៅហើយនិងផ្កាក់នោះដើម្បីកាប់ចិនច្រាំពួកគេធ្វើសង្គ្រាមអាមេរិកាំងថាមកដេញយួនវៀតកងវៀតមិញតែខ្មែរឆ្លាប់ជាង៣សែនយួនថាមកដេញអាមេរិកាំងតែសម្រាប់ពលរដ្ឋខ្មែរដុតផ្ទះខ្មែរចិត្ត២លានខ្នងចិនថាដេញយួនកំតិចយួន ដើម្បីការពៀរខ្មែរឆ្នាំ75 79យួនថាដេញចិនដើម្បីកំទេចចិនកំទេចអាមេរិក75 79ខ្មែរស្លាប់ជាង៣លានយួនជាមួយសូវៀតចូលមកថាដេញចិនអាមេរិកអាស៊ានឆ្នាំ79 89ចិនអាមេរិកអាស៊ានចូលមកជួយពលពតអៀងសារីឃីសំផនស៊ុនសាននិងសំដេចសែននោះដើម្បីដេញយួនដេញលោកហ៊ុនសែនជាស៊ីមែងសំរិនដេញយួននឹងសូវៀតខ្មែរស្លាប់វាន់សែនអាចចូលខ្ទងលៀន ទាន់ទេជ្រញសាច់ហើយកំបាត់ប៉ាំងតោហើយនឹងអ្នកកាន់ឥឡូវនេះចំនួនភូមិសាស្ត្រនយោបាយអត់កើតនៅក្នុងទឹកដីកម្ពុជាវៀតណាមឡាវតែវាទៅកើតនៅសមុទ្រចិនខាងត្បូងអាមេរិកខាងថាបើចិនឆ្លៀនពៀនយកបាននៅកោះទាំង lain នៅក្នុងសមុទ្រចិនខាងត្បូងដែលជាប់យួនជាប់ម៉ាឡេជាប់តបរីនេជាប់ហ្វីលីពីនជាប់អិនដូនេស៊ីពេលនោះកូនចៅរបស់ខ្លួននឹងនៅក្រោមអធិបុលចិនទាំងស្រុង អាមេរិកនឹងបាត់បង់ឥទ្ធិពលរបស់ខ្លួនដូចជាអាមេរិកត្រូវតែឆ្ល답បងប្អូនតាមដាននយោបាយក្នុងនំប៉ុណ្ណោះព្រោះវាប៉ះពាល់ដល់អាយុជីវិតខ្មែរដែរមិនដែរទេវាអាចធ្វើឲ្យពូចាស់ខ្មែរលែងម្ដងទៀតជំនួសនេះណាមេដឹកនាំនយោបាយខ្មែរហ៊ានតែដើរខុសកលានិយាយទៀតពួកខ្ញុំប្រាប់ថាកលាអីប្រទេសមួយនេះនឹងរលាយទៅដែរដើរចូលកលាចាស់មិនទៀតតាមពុត គេ ਲੈ របស់គេគេចង់កំតិកខ្មែរគេចង់ឆ្លៀនពៀនខ្មែរតែមានកាលាខ្លះគេអត់ប្រើទេបងអូនដែលចេះលេងអុកស្រួលនិយាយជួនកាលគេត្រូវដើរត្រីសោះតែគេមិនព្រមដើរត្រីទេគេដដោសេះគេសុកចត់ឲ្យស៊ីសេះអត់ឲ្យស៊ីត្រីទេហើយមើលទៅដូចគេចាញ់អើបើគេស៊ីត្រីគេស៊ីសេះគេស៊ីទូកអារបស់ហ្នឹងរបស់ធំធំត្រីដើរបានតាមអាចំហៀងហ្នឹងមកកាលាមកកាលាហ្នឹង តែមិនក៏គេមិនអោយស៊ីអាហ្នឹងគួរស៊ីទៀតមិនស៊ីទៀតแหนខ្មែរផ្លាត់កន្លែងហ្នឹងទីទៀតដឹងហ่ะខ្ញុំអត់ចេះលេងអុកទេនិយាយហ្នឹងតិចទៅអោយខ្ញុំប្របោខ្ញុំលេងអុកចេះទេប៉ុន្តែខ្ញុំចេះមើលកាឡាអុកបែបដឹកនាំប្រទេសចាំប្រាប់ក្រោយពួកមកខ្ញុំចេះតែឆ្ងល់ថាខ្ញុំអត់ចេះលេងអុកប៉ុន្តែអោយទៅសួរកាឡាអុកម្ដងម្ដងខ្ញុំវិភាគចាញ់រឿងនយោបាយជាតិរដ្ឋនិយាយរឿងសេដ្ឋកិច្ចប៉ាពដ្ឋហសាសង្គមរដ្ឋខ្មែរយកកាឡាអុកមកបក តែខ្ញុំអត់ដេញទេណាហើយខ្ញុំមិនបកស្រាយទៅបោកអីទេប៉ុន្តែជួចចិត្តយករបស់ទាំងអស់ហ្នឹងមកเปรียบเทียบក្នុងការគិតជុំលូទៅថាជំនួសសមត្ថជនខាងបងនេះគឺជាចំនួនភូមិសាស្ត្រនយោបាយរបស់វៀតណាមអមេរិកឥឡូវរុស្ស៊ីកំពុងតែវល់ក្បាលមករុលវៀតណាមវិញហើយកំពុងតែរកយួនវិញហើយរុស្ស៊ីកំពុងតែដាក់ទុនវិញនយោបាយមកលើទឹកដីយួននេះច្រើនទៅច្រើនទៅហើយសហគមន៍អឺរ៉ុបក្នុងរយៈពេល 10ឆ្នាំចុងក្រោយកម្ពុជាបង្កើតទីផ្សារជាមួយនឹងយូននេះបង្កើតកន្លែងផលិតរថយន្តបង្កើតកន្លែងផលិតអវ័យរូបយ៉ាងជាមួយយូនរហូតដល់ព្រមព្រៀងគ្នាយូនខ្លួនឯងដែលជាប្រទេសកុម្មុយនីប្រជាការសាសក៏សុកចិត្តចំពោះហត្ថលេខាជាមួយនឹងសហគមន៍អឺរ៉ុបក្នុងការគោរពសិទ្ធិមនុស្សនេះរឿងនេះចម្លែកណាស់ចម្លែកគូហេតុដែរចម្លែកគូហេតុដែរឲ្យអាមេរិកអង្គវិញដែលធ្លាប់ដាក់ស្ថានភាពយោធាមកឲ្យយូនឯលើដកកលក្ខមួយចំនួន ព្យាយាមបង្កើតនៅដំណាក់តំណងល្អសំបីការៀបចំប្រជុំជាមួយនឹងកូរ៉េខាងជើងយួនគឺជា hosting ជាប្រទេសដែលរៀបចំឲ្យមានការប្រជុំដ៏សំខាន់របស់ផែនដីរវាងកូរ៉េខាងជើងនិងសហរដ្ឋអាមេរិកដែរ complex ណាមានរឿងខ្លះយួនជាពតខ្មែរប៉សិនបើយួនមិនសិក្សាឈ្វេងយល់អំពីប្រទេសក្បែរខាងយើងទីយួននឹងហើយជាឈ្នាន់ទៅគេសម្រាប់ សម្បុរយុវប៉ុណ្ណឹងហើយចំនួនភាសាចំនួនភូមិសាស្រ្តនយោបាយនៅសម្បត្តិច័ន្ទខាងត្បូងហើយបងប្អូនចង់ស្ដាប់លំអិតម្សិលមិញគឺពួកខ្ញុំថ្លឹងបានល្អជាងថ្ងៃនេះឥឡូវពួកយើងចង់និយាយអំពីតើខ្មែរត្រូវកាន់ចំហូរបែបណាតើក្រសួងកាពលទេសតើរដ្ឋាភិបាលខ្មែរត្រូវប្រកັນចំហូរការទូតបែបណាសហប្របត្តិការបែបណារវាងយួនច័ន្ទរវាងអមេរិកខាងជាមួយបុលទេសដទៃដើម្បីឲ្យចំនួនសម្បត្តិច័ន្ទខាងត្បូងคล้ายទៅជាលៀបរបស់ខ្មែរជាជាងហានិភ័យคล้ายជាលៀប มันមិនមែនគ្រោះហើយអាចនឹងមានឱកាសទៅទៀតមិនត្រឹមតែបំលែងពីគ្រោះទៅជាលៀមប៉ុន្តែអាចឈប់នៅក្នុងការធ្វើឲ្យកម្ពុជាជាប្រទេសមួយដែលអស់ចានៅក្នុងការចូលរួមវិភាកាទីនការបញ្ចប់សង្គ្រាមភូមិសាស្ត្រនយោបាយនៅសមុទ្រចិនខាងត្បូងទៀតថ្ងៃនេះរៀបបច្ចេកទេសរឿងដឹកនាំនយោបាយបន្តិចជំនួសភាសាតែជំនួសភាសាស្ដាប់បានអីពិចារណានឹងចាស់ ពួកខ្ញុំបានតែចាយគម្រិតទេពួកខ្ញុំគ្មានអីចច្រើនជូនជំនុំវាសាគ្មានលុយអោយគ្មានថ្លៃអ៊ីនធឺណិតអោយអត់បានទិញទូរស័ព្ទអោយពួកខ្ញុំគ្មានស្បែកជើងគ្មានខោអាវអីណាស្អាតបាតចែកជូនបងប្អូននេះព្រោះប្រជាពួកខ្ញុំនឹងស្លៀកពាក់តែកតោបរត់តែថ្ងៃហ្នឹងខោអាវចុចពាក់រត់តែថ្ងៃហ្នឹងបងប្អូនខ្លះថាខ្លួនឯងគ្មានរੋស៊ីមានផងអូយចេះប្រាប់គេកុំអរំគ្រូបង្រៀនជាចច្រើនទូទាំងសកលលោកក្ររេ ពន្តែបងរៀនសេះខ្ល้ายជាអ្នកមានផង។ឪពុកម្ដាយក្រនៅលើផែនដីច្រើនណាស់ប៉ុន្តែបងរៀនកូនខ្ល้ายជាស្ថីផង។អញ្ចឹងកុំខ្វល់រឿងពួកខ្ញុំក្រមានឬក៏មានឲ្យបងអូនមានចាស់អញ្ជើញមានដល់អ្នកគ្នាទៅ។ពួកខ្ញុំស្ឡាញ់ជាតិរបស់ខ្ញុំខ្ញុំអត់បានគិតអំពីឋានៈទូតនទីប៉ុនស័កពួកខ្ញុំគិតតែមួយគត់មុននិងងាប់មុននិងខ្ល้ายជាស្នូលដីឬក៏ជាចំហេះពួកខ្ញុំដាច់ខាតទៅតែការពារជាតិ រហូតដល់ដង្ហើមចុងក្រោយហើយមិនព្រមតែពួកខ្ញុំពេលតែខ្ញុំឆ្លាប់ទៅពេលតែពួកយើងឆ្លាប់ទៅមិនព្រមតែសាល់ទឹកដៃទីពូសាសមួយនេះនឹងคล้ายតែជាពូសាសមួយដែលត្រូវបន្តបង្កើតគំរូឲ្យកូនខ្មែរចំនួនក្រោយឲ្យពួកម្ដាយពួកយើងខំអស់ហើយបានទៅប៉ុណ្ញយើងពួកយើងត្រូវខំបន្តទៀតដើម្បីឲ្យពូសាសយើងគង់វងជាងនេះតោះឥឡូវតើមានជំហានឬក៏ចំហោអ្វី ដែលមីដឹកនាំជាតិដែលក្រសួងការបរទេសត្រូវធ្វើជំហោរនេះបងមនីរៈបងបានជួយឆ្លើយមួយចំណែកបងអាចជួយបន្ថែមមកទៀតចុះនៅគំនិតពាក់ព័ន្ធជាមួយនឹងដំណោះស្រ័យដែរកម្ពុជាគួតែជ្រើសរើសពីព្រោះ ពោអត់តំណ្នាក់តំណងការទូតឬក៏កិច្ចការបរទេសពួកខ្ញុំបានបញ្ជុលហើយចុះថាតើកម្ពុជាអាចជៀសផុតអំពីការបាត់បង់ឬក៏អាចជៀសផុតអំពីចំនួនភូមិសាសនៅសមុទ្រចិនខាងត្បូងនេះដោយរបៀបណាគឺអាស្រ័យទៅលើជំហររបស់កម្ពុជានេះហើយបើសិនបើជំហរ គឺជាចំហោដោយប្រើមោនោសញ្ចេតនាដោយការကြាកជាមួយនឹងបរទេសណាមួយដែលជាអ្នកនៅក្នុង jumlah ដណ្ដើមអធិពលនៅសមុទ្រចិនខាងត្បូងនេះកម្ពុជានឹងអាចធ្លាក់ចូលដូចមុន1991អញ្ចឹង jumlah ភូមិសាស្ត្រនយោបាយដែលมันអាចដកខ្លួនរួចបើនៅតែបន្តងាករេរទៅរោគ បរទេសមាននៃឬក៏យើងនយាយភាសាមួយវិញទៀតថាបើខ្មែរប្រកັນចំហូររបស់ខ្លួនទៅក្បែរយួនតើចិនសុកចិតឲ្យខ្មែរប្រកັນចំហូររបស់ខ្លួនប្រើមនោសេចក្តីតារបស់ខ្លួនទៅខាងយួនទេជ្រើសរើសឬក៏ផ្លូវមួយទៀតប្រសិនបើខ្មែរទៅប្រគៀកឬក៏ទៅ នៅក្បែរចិនតើយួនព្រមទេតើអាមេរិកព្រមទេបើខ្មែរប្រកាន់ឬក៏នៅក្បែរឬក៏ប្រកាន់ជំហរជាមួយនឹងអាមេរិកតើយួនតើចិនតើអ្នកដែលនៅក្នុងចំនួនដណ្ដើមអធិបុលនយោបាយតើអាស៊ានគឺយល់ព្រមនោះទេអញ្ចឹងផ្លូវទាំងអស់នេះដែលខ្ញុំបានរៀបរាប់សុទ្ធតែជាផ្លូវដែលធ្វើឲ្យខ្មែរគឺនឹងអាច មានចំនួនឬក៏ខ្មែរនឹងជួបស្ថានភាពដូចមុន1991ចំនួនភូមិសាស្ត្រនយោបាយកាតដណ្ដើមអធិបុលអិនឌូចិនចឹងខ្មែរអត់ចំណេញអអ្វីសោះក្រៅតែពីคลายទៅជាទីតាំងនៃការធ្វើសង្គ្រាមហើយប្រសិនបើខ្មែរអែបទៅចិនយួនយកលេះថាគឺគេមកវាចិនទៅវិញប៉ុន្តែនរណាគឺជាអ្នកស្លាប់ គ so, we'll no no so, so ឺខ្មែរគឺទឹកដីខ្មែរគឺជាអ្នកដែលត្រូវបានបំផ្លត់បំផ្លាញគឺឯកសារក្បួនកំពីគឺ thon thien មនុស្សខ្មែរគឺជំងឺបាក់ស្មាតជំងឺនៅក្នុងការខ្លាចធ្វើនយោបាយដកជាប់នៅក្នុងពរដ្ឋខ្មែរនិងគណិតនេះបន្តចេះអធិពលទៅដល់អ្នកចំនួនក្រោយមួយទៀតវាមានទម្រងដោយគ្នាថានៅពេលដែលខ្មែរទៅអេបជាមួយនឹងចិនយួនប្រកាសជាមានលេសថា នៅពេលដែលគឺសង្រ្គាមបែបយោធាគឺប្រកាសជាគេមកអ្វីចិនហើយមិនមែនវេយខ្មែរទេប៉ុន្តែសួរឋានៈគឺជាអ្នកស្លាប់នៅណាគឺជាអ្នកខាតនៅណាជាអ្នកបាត់បង់អាយុជីវិតហេដ្ឋារចនាសម្ព័ន្ធឯកសារនានាការខំកសាងជាតិមួយទាំងមូលគឺខ្មែរទៀតហើយអញ្ចឹងជំហរដ៏ល្អបំផុតរបស់ខ្មែរអាចទាំងខ្មែរក៏រស់ ហើយទៀងភេកីដែលជាចំនួនដណ្ដើមអធិបុលចំនួននៅសមមចិនខាងក៏នោះហើយបង្កើតសន្តិសកបង្កើតសន្តិភាពយ៉ាងហោថាជាយុទ្ធសាសឈ្នេះឈ្នេះទាំង雙ខាងលុះតរាតេកម្ពុជាឈូឲ្យមាំជាមួយនឹងជំហោអភិជាក្រិតដោយប្រើច្បាប់ អន្តរចិត្តពីព្រោះការងារការបរទេសទំនាក់ទំនោងការទូតអត់ប្រើមនុស្សចេតនាហើយមនុស្សចេតនាក៏អត់បានសរសេរទុកហើយចុះអត្ថនថាព្រោមព្រៀងថាអនុវត្តដែរគឺច្បាប់អន្តរចិត្តដែលអនុវត្តហើយយើងមើលច្បាប់អន្តរចិត្តណាដែលអាចអនុវត្តឲ្យចំណេញទាំងព្រោមគ្នាបែបនេះបើយើងមើលអ្នកដែលពាក់ព័ន្ធជាមួយនឹងចំនួនសកម្មជនខាងត្បូងអាមេរិកចិនយួន Philippines Indonesia សត្វតែជាអ្នកពាក់ព័ន្ធហើយពួកគេក៏បាន ចុះហ <men> ត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខ្មែរក៏បានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយន្តការរបស់អង្គការសហប្រជាជាតិក៏បានចុះហត្ថលេខានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមហាអំណាចទាំង5ដែលក្នុងនោះមានអាមេរិកដែលក្នុងនោះមានចិនដែលក្នុងនោះមានរុស្ស៊ីដែលក្នុងនោះមានចក្រភពអង់គ្លេសនិងបារាំងក៏បានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស គឺជាចំណិចគោលនៅក្នុងការបង្ហាញអភិជាក្រិតរបស់ខ្មែរដើម្បីឲ្យមានការបង្កើតសន្តិសុខសន្តិភាពហើយអាចដោះស្រាយនៅក្នុងមូលភាសនយោបាយក៏អាចដោះស្រាយបានជំងឺចាស់ដែលខ្មែរបានជួបក៏អាចដោះស្រាយបានហើយអាចការពារខ្លួនពីចំនួនសមុទ្រចិនខាងត្បូងខ្មែរមិនអាចផ្លត់ បាររដ្ឋាភិបាលផ្្លាត់ពលរដ្ឋកំផ្្លាត់មុននៅបកស្រ ாய் ស្ដាប់ម្ដងទៀតខ្ញុំមិនមិនមែននិយាយជាមួយលោកហ៊ុនសែនទេខ្ញុំកំពុងនិយាយជាមួយនឹងបងប្អូន274រូបសាវភីនៅស្រូនកំពុងនិយាយជាមួយនឹងពលរដ្ឋខ្មែរទូទាំងសកលលោកខ្ញុំមិននិយាយជាមួយនឹងលោកប្រាក់សខុនទេខ្ញុំមិនមែននិយាយជាមួយនឹងមន្ត្រីដឹកនាំប្រទេសឡើយត្រូវគំនិតនេះ គឺសម្រាប់ឲ្យមន្ត្រីយុតិព្រះតែពួកខ្ញុំគ្មានឆន្ទៈទៅបញ្យលមន្ត្រីណាត់ទាំងអស់មានឆន្ទៈបញ្យលតែខ្មែរបើចង់ស្ដាប់លុះតែតែធ្វើជាខ្មែរបានស្ដាប់យល់បើធ្វើជាមន្ត្រីមកស្ដាប់ស្ដាប់បញ្យលទេបើធ្វើជាអង្គការក៏មកស្ដាប់បញ្យលដែរបើប្រកាន់បព្វក អររកតែស្ដាប់លេងយល់បើប្រកាន់នេការយួនចិនឬក៏អាមេរិកកាំងមិនបាច់ស្ដាប់ស្ដាប់មិនចូលត្រចៀកទេព្រោះខ្ញុំក compung នាយរឿងប្រយោជន៍ខ្មែរខ្ញុំមិនមែននាយរឿងប្រយោជន៍បកគលប៉ឬកនិននេការនយោបាយឡើយហើយកុំមិន compung នាយដើម្បីបំរើប្រយោជន៍មន្ត្រីណាដែរស្ដាប់ម្ដងទៀតជុំរួមភាសា ក្រឡាចំនួនសមុទ្រចិនខាងត្បូងមុនកិច្ចប្រုံးព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃ23តະລា91ចំនួននោះដំឡើងឡើងដោយវៀងយួនខាងជើងនិងយួនខាងត្បូងទេទូចក៏ប៉ុន្តែយួននេះឆ្លាតណាស់វាបានប្រើប្រាស់ទឹកដីឡាវនិងទឹកដីខ្មែរដើម្បីធ្វើជាកើ502 ភ្ជាប់វាទាំងពីរស្មានតែវាភ្ជាប់ហើយវាប្រគល់កម្ពុជាក្រោមឲ្យខ្មែរវិញល្បិចនេះស្អាតណាស់យួនខាងជើងថាតោះយើងបបួលគ្នាដេញបារាំងឆ្នាំ52 53 54បបួលគ្នាបង្កើតចលនាកុម្មុយនិស្តអនុជនកម្ពុជាវៀតណាមឡាវថៃដើម្បីធ្វើស៊ីបារាំង ដល់អីយួនបានមើធ្លាយ100ឆ្នាំមិនមែនយួនដេញបារាំងពី52 53 54ឯណាយួនបានៀបចំក្រុងនេះតាំងពីឆ្នាំ32 33 1930ក្នុងការបង្កើតនៅបកកុំមុនីសអនុជនរបស់ខ្លួនរយៈពេល52 53និង54បារាំងចង់មិនចង់ក្រោយសង្គ្រាមโลกលើកទី2មហាអំណាចនៅលើផែនដីបាន គំលាក់ស្លាប់ចោចដកចេញឈប់ធ្វើអណានិគមយួនបានដឹងចិត្តរសាសនយោបាយសកលសកលភវពានិជ្ជកម្មក្រពើនៅក្នុងទឹកបងមិនទៅសូវហ៊ានចាប់ក្រពើផ្ងាពស់ស្រាប់បងចាប់ឲ្យស្រីមើលក្របីកំពុងស៊ីស្រូវបងមិនទៅដេញទេក្របីដៅចេញបងធ្វើឈូសឈូស យួនបានដឹងថាបារាំងនឹងដកចេញពីកម្ពុជាដកចេញពីឡាវដកចេញពីយួនតែដើម្បីឲ្យមានឱកាសក្នុងការដាក់កងទ័ពរបស់ខ្លួននៅក្នុងទឹកដីឡាវនិងទឹកដីកម្ពុជាយួនដាច់ខាតត្រូវតែប្រើវិធានដេញបារាំងជំនួមភាសាចំនួនការចាញ់ពីយួនខាងត្បូងយួនខាងជើងឡើងមកដល់ឡាវ ឡើងមកដល់កម្ពុជាអាមេរិកអង្គមើលឃើញស្ថានភាពមិនស្រួលអាមេរិកចាប់ដើមលេងក្បួនមួយគឺជួយយួនខាងត្បូងជួយកម្ពុជាធ្វើសង្គ្រាមប្រឆាំងយួនខាងជើងយួនខាងជើងមើលទៅទប់អាមេរិកខាងជាមហាអំណាចមិនជាប់ទេយួនខាងជើងជាសត្រូវឬសួរពូជរបស់ចិនប៉ុន្តែដើម្បីសម្រាប់បំងកុំមូនីសរបស់ខ្លួននៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិក យួននឹងច័ន្ទសម្រាប់ថាយើងទៅតែរួមគ្នាដើម្បីប្រឆាំងនៅអាណានិគមបែបសេរីរបស់អាមេរិកកាំងបារាំងអង់គ្លេសអាមេរិកកាំងចេញឆ្នាំ73តែច័ន្ទយួនហៃគ្នាបន្តទៀតទីបំផុតយួនមិនអាចទប់ទល់នឹងច័ន្ទបានឆ្នាំ75 76 យួនទៅហាវសូវៀតចូលមកដើម្បីដេញចិនម្ដងចំនួននេះធ្វើឲ្យអាមេរិកអង្គត្រឡប់មកវិញទៀតជំនួសវាសាចំនួនសាមុតចិនខាងក្បូងដំបូងឡើយរវាងយួនចិនទេរវាងហ្វីលីពីនចិនទេរវាងចិនហ្វីលីពីនយួនប្រ៊ុយណេម៉ាឡេស៊ីទេឥឡូវទាញអ៊ីនដូនេស៊ីចូលអាមេរិកអង្គចាប់ដើមច្រឡាតបមិនឈប់កងទ័ព ចិនចាប់ដើមបង្កើតនៅបន្ទាយទ័ពរបស់ខ្លួននៅក្នុងសមុទ្រចានកន្លែងមានអ្នកខ្លះល្បីសពមុតចិនខាងត្បូងគឺត្រូវបានចិនរៀបចំយុទ្ធសាស្ត្រសង្គ្រាមទុកជាស្រេចតែក៏លេចមើលកម្ពុជានឹងយួនម្ដងណែវិញឆ្ងាយបន្តិចប៉ុន្តែជាកលលាក់ដែលខ្មែរត្រូវប្រយ័ត្នទៅដឹកតាមវិធីសាស្ត្រត្រូវដោះដោយរបៀបណា ជំនុំភាសា293រូបស្ងាត់ជ្រៀបសម្រាប់អស់ហើយនិយាយបੰដាលស្ងាត់បੰដាលស្ដាប់បੰដាលស្ងាត់បੰដាលណាស់បងកំសូនបងឈួនជំនុំភាសាហើយខ្លាច់គេងអស់គេងគេងទៅអើសុភីនឹងចាត់បងប្អូនអស់ទៀតណាអត់តែស្រូន អត់ស្រូននឹងអាមុំអាមុំមុខមិនសូវដឹងចិត្តជំនួមភាសាដែរនេះអូនោះមានវិចិត្រនៅទីនេះបងហ៊ុនវិចិត្រនេះបងកម្ពុជាក្រមមេកាស្ไมលនៅនេះនៅនេះនៅនេះបន្តទៀតអញ្ចឹងអត់មិនបកចំបន្តមិនអត់មានល្ងាយអេជួនកាងោកអីអីអីនៅដែរ ខ្ញុំគុំទៅតាម <Soi> តេមអើតក្ម <Luis> ួយតាមផ្លែទេត <Soi> ោះតទៅទៀតអញ្ចឹងហើយនេះខ្ញុំរៀបរាប់រឿងចំនួនភូមិឧស្សាហកម្មនយោបាយដែលកាត់ពីឆ្នាំ50រហូតដល់ឆ្នាំ90នេះព្រឹត្តិការចំនួនសមត្ថជនខាងដំបូងដំបូងឡើយរវាងតែអាស៊ីនឹងចិនទេឥឡូវនេះអាមេរិកកំពុងតែធ្វើសសម្ព័ន្ធជាមួយហ្វីលីពីនផង កំពង់តើធ្វើសមយុទ្ធជាមួយយួនជំនួយសេដ្ឋកិច្ចគ្រប់សពបែបយ៉ាងមកដល់យួននេះធ្វើឲ្យចិនមិនអាចទប់លំនឹងបានទេណែកុំស្ដាប់តាមគេហើយក៏កុំជឿមានអ្នកខ្លះថាកម្ពុជាទទួលជំនួយយោធាពីចិនធ្វើសមយុទ្ធយោធាជាមួយចិនអនុញ្ញាតឲ្យចិនទៅបង្កើតនៅកងទ័ពនៅសមុទ្ររៀម បង្កើតប្រលៀងយុនហោះលនិយាយជាកុំស្ដាប់ហើយជឿតែស្ដាប់ទៅយកទៅពិចារណាបើអ្នកជាខ្មែរអ្នកត្រូវតែជួយរដ្ឋាភិបាលខ្មែរបើរដ្ឋាភិបាលខ្មែរដល់ខុកកល្យអ្នកជាខ្មែរអ្នកត្រូវដឹងថាអ្នកត្រូវដើរទៅណាបន្តទៀត បើរដ្ឋាភិបាលខ្មែរដើរត្រូវអ្នកត្រូវតែរកវិធីសាជួយគាត់ឲ្យដាល់ឲ្យត្រូវឲ្យរងមាំស្រន់សភាក្រន់តែបានគិតទុករយៈពេល20ឆ្នាំទៀតពីឆ្នាំ2020ដល់2040ខ្មែរហ៊ានតែដើរខុសកលៈចំនួនភូមិសាស្ត្រនយោបាយនេះជាចំនួនភូមិសាស្ត្រដែលធ្វើឲ្យខ្មែរជាទីតាំងប្រយុទ្ធសាជាថ្មីមុននឹងសង្គ្រាមនៅសមុទ្រចិនខាងបូក មុននឹងមានសង្គ្រាមរវាងចិនយួននៅสมุทรចិនខាងត្បូងរវាងចិនហ្វីលីពីនมาเลเซียឥណ្ឌូនេស៊ីនៅสมุทรចិនខាងត្បូងកម្ពុជាជាទីតាំងប្រយុទ្ធដาะកដៅក៏គ្រុកទៀតមិនខានអញ្ចឹងហើយបានជាលោកហ៊ុនសែនអង្កលដែកបោះឆ្នោតរឿងដែលតែតារកាក្រុងឡៃអេបានកាត់ឲ្យអាស៊ានឈ្នះឲ្យយួនឲ្យហ្វីលីពីនឲ្យប្រុយណេឈ្នះនៅสมุทรចិនខាងត្បូងដោយពួកគេ v អํานาចអํานានយកផែនទីដែលសរសេរដោយអង្គការសហប្រជាជាតិឆ្នាំ1982ថាទឹកដីណាដែលមានរយៈចម្ងាយប្រមាណជាជិត20គីឡូខ្ញុំចាប់តាំងតែមើលការគណនាម្ដងទៀតជំនួសជាភាសាម្សិលមិញខ្ញុំមើលខុសខុសត្រង់ថាខ្ញុំមើលការគណនា mile ភាសាអង់គ្លេស1 mile អង់គ្លេស នៅលើដីគោកគេយក1.6គីឡូជៀងតែនៅក្នុងដីទឹកគេយក1.8គីឡូជៀងខ្ញុំមិនចាំទួលេខ00ប្រហែលនេះណាក៏ប៉ុន្តែបើនិយាយអំពីដីសមុទ្រនៅក្នុងព្រំដែនសមុទ្រ2ច្រាំងរបស់ប្រទេសនោះនៅម៉ៅដល់សមុទ្រនេះមានប្រមាណជា22គីឡូម៉ែត្រជៀង ជាគីឡូម៉ែត្រមានចម្ងាយ22គីឡូម៉ែត្រជាង1ម៉ាយនៅលើដីគោក12ម៉ាយស្មើនឹងយក12ម៉ាយគុណនឹង1.6គីឡូម៉ែត្រជាងនោះគឺវាស្មើនឹងខ្ទង់19គីឡូម៉ែត្រជាងតែបើក្នុងដីសមុទ្រគេយក1ម៉ាយបងប្អូនដែលគ្នាគណិតវិទ្យាអត់តាន់ក៏បារម្ភអីចាំតែរឿងមួយទៅដីសមុទ្រព្រំដែនសមុទ្រប្រទេសមួយដូចលើកម្ពុជាជាមួយកោះត្រល់ កត្រល់នៅក្បែរកម្ពុជាតែ5.10គីឡូម៉ែទេដូច្នេះព្រំដែនសមុទ្ររបស់សហគមន៍លោកណោះបងសេងម៉ៅមានអីចង់ប្រាប់ហើយបងសេងម៉ៅណោះសូសេអាច់ដូចជាអត់ត្រូវទេតូសេអាច់តូសេម៉ូធនៈគិតមិនមែនរបាតទេសុំបន្តទៀតចាស់បងជេរពួកខ្ញុំក៏មិនដឹងជេរទៅធ្វើអីដែរព្រោះពួកខ្ញុំនិយាយរឿងជាតិមិនបាននិយាយរឿងអាច់ទេ ហើយបើយល់ល្អបើបងគិតថាច្បាប់គឺជាអាចពីថ្ងៃនេះតទៅដុតសម្បត្តិកម្ណាលចោលណាបើបួលប្រពន្ធប្តីបងដុតសម្បត្តិកម្ណាលចោលផងហើយចោះពីផ្ទះដើរនៅលើផ្លូវកំដៅផ្លូវមនុស្សទៅដើរផ្លូវឆ្កែដើរផ្លូវពោះឆែកដើរផ្លូវអីក៏បានដែរព្រោះផ្លូវមនុស្សគេយល់ច្បាប់ទៅដើរណោះឥឡូវខ្ញុំនិយាយច្បាប់គឺជារឿងអាចហើយច្បាប់នេះគឺច្បាប់អន្តរជាតិទៅទៀតជាច្បាប់ការពារប្រំដែនទឹកអាកាសជាច្បាប់ការពារពលរដ្ឋខ្មែរទៅទៀតបងធៀបស្មៅនឹងអាចសាកលុយមើល ចូលច oh, ូលជួបផ្ដាល់ឯងបានតជំនួយមេសាបងប្អូន319រូបខ្ញុំមិនចង់តរឿងនោះព្រោះក្បៃដាច់នៅក្នុងព្រំដែនសមុទ្រគឺឲ្យតែទឹកដីឲ្យឲ្យតែកោះណាឲ្យតែសមុទ្រនឹងគឺប្រវែង22គីឡូម៉ែត្រជាងគឺជាទឹកដីរបស់ប្រទេសនោះអញ្ចឹងតឡាការល្អឯងបានកាត់ឲ្យទឹកដីកោះទាំងអស់ឲ្យទៅប្រទេសអាស៊ានជាអ្នកឈ្នះចិនឡាំប៉ាមិនសោកចិត្ត ប៉ុនលោកហ៊ុនសែននៅក្នុងតំណែងក្នុងអាស៊ានមានប្រទេសអាស៊ានមកកកកុញស្ដីឲ្យរដ្ឋាភិបាលខ្មែរជាប្រទេសស្ដីឲ្យលោកហ៊ុនសែនរហូតដល់លោកហ៊ុនសែនខឹងខ្លាំងមែនទែននៅពេលនោះគាត់យកនយោបាយគាត់ថាអាជាក្រិតហើយគាត់ធ្វើអីគាត់ធ្វើតាមច្បាប់អាស៊ានហើយមិនក៏មកបទូគាត់ឡាខ្ញុំសូមឆ្លេះរឿងនឹងបបប៉ុណ្ណឹងដើម្បីយករឿងនេះមកបន្តឲ្យជំនួញបេសាយកទៅពិចារណាជំនួញបេសា ក៏លឺមួយដែលខ្មែរអាចការពារខ្លួនកុំឲ្យធ្លាក់ចូលក្នុងជំងឺភូមិសាស្ត្រនយោបាយនេះអូអូប្រាប់បន្តិចកន្លែងណាដែលហានិភ័យខ្មែរបើហ៊ានតែដើរខុសកលិយងាប់ឧបមាថាឧបមាទេណាមិនមែនឧទាហរណ៍ទេឧទាហរណ៍យករឿងពិតមកនិយាយឧបមាយករឿងដែលអាចកាត់ឡើងមកនិយាយមនុស្សនឹងអាចកាត់ឡើងអញ្ចឹងប្រាប់ពីឧបមាចោះណាស់លោកអ៊ុំកំថន មានអីចង់ចូលរួមអ៊ំជួបផ្ទល់កបាន live ផ្ទល់ឥឡូវកបានលោកអ៊ំកំថនណាទេបានពីហើយលោកអ៊ំកំថនពេលដែលអ៊ំហៅខ្ញុំថាអាពេជ្រតកោខ្ញុំស្រុនខ្ញុំឈ្មោះស្រុនខ្ញុំមិនមែនអាពេជ្រទេក្រៃលូបងលោកអ៊ំអត់ស្គាល់ឈ្មោះស្រុននិយាយអំពីច្បាប់ជាតិច្បាប់អន្តរជាតិជារឿងពេជ្រហើយចាស់អ៊ំຮູ້នៅរាល់ថ្ងៃនេះមានច្បាប់ទម្លាប់អត់ណា តោះជំនុំវាសាមនុស្សដែលកើតមកជាមានចំនួនជាជាមិនឈះទេតែសង្គមថានៅស្រុកចាស់សាក់ជាម៉ែខ្លួនឯងលោកមើលទៅកងដឹងនេះលោកអ៊ំលោកអ៊ំលោកអ៊ំកំធនជាម៉ែខ្លួនឯងទៅខ្ញុំកុំចាំតាន់ជាគេជាគេចាប់គេໄວ້អាយ៉ាស់ខ្វាលជាម៉ែខ្លួនឯងលោកមើលទៅកងដឹងនេះណាស់តោះកូនលាក់មួយដែលខ្មែរហ៊ានតាដើរផ្្លត់ ហ៊ានតែខ្មែរអោបយួនចិនវៃកដែងហេតុអីទេហេតុអីទេគីកំពុងមានចំនួនសម្បត្តិចិនខាងតំបងចិនអាំងតាយកលេះហ៊ានតែខ្មែរនៅអោបយួនឲ្យជាប់ចិនថាយួននឹងមានព្រៀបជាងចិនក្នុងចំនួនសម្បត្តិចិនខាងតំបងអនាគតតួបីជាចិនបានសម្បត្តិចិនខាងតំបងក៏ដោយតែបើយួនបានខ្មែរហើយយួនបាន ថៃហើយយួនបានភូមាអាននឹងអវ័យដែលកើតមុន91យួនចាំងបានខ្មែរបំផុតយួនធ្វើសង្គ្រាម600ឆ្នាំជាពិសេស400ឆ្នាំចុងក្រោយយួនចាំងបានខ្មែរដើម្បីមានអធិបុលនៅក្នុងតំបន់អនុជិនកម្ពុជាវៀតណាមឡាវហើយនឹងក្នុងតំបន់អាស៊ីអាគ្នេយ៍សម្បត្តិចិនខាងបូងថ្លៃណាប៉ុន្តែថោកជាងកម្ពុជា ស្តាប់ម្ដងទៀតជំនួសវិសាសូមស្ដាប់ពួកខ្ញុំនិយាយប្រហែលជា40នាទីមុននេះនឹងរាប់ថយក្រោយឥឡូវម៉ោង6:51រាប់ថយក្រោយប្រហែលជាខ្ទង់ម៉ោង6:10នាទីរហូតដល់ម៉ោង6:51កូនក្លាក់នោះហើយជាកូនក្លាក់ថាបើខ្មែរហ៊ានតាដើខុសហ៊ានអោបយូនបាច់ចិនសំពងខ្វាលហើយព្រោះចិនថាបើអញបាត់បងសមុតចិនខាងត្បូងអញនៅសល់លេះច្រើន តែបើអញបាត់បងកម្ពុជាអញស្មើនឹងបាត់បងថៃអញស្មើនឹងបាត់បងភូមិអនាគតរបស់អញរាប់រយរាប់ពាន់ឆ្នាំយុននឹងខ្ល ਾਇ ជាមហាមនាយអញខ្ល ਾਇ ទៅជាកូនរណោបរបស់យុនតើខ្ញុំបានពាក្យនេះមកពីណាសំជន្ទរួមភាសាអានកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារី23ដុល្លារកៅជាមួយនេះអានឲ្យយុនទៅដឹកអំពីតម្លៃនៃការឈ្លានពៀនរបស់ចិននិងយុនក្នុងការដណ្ដើមអធិបតេយ្យនយោបាយ ឧបមាដដែលប្រសិនបើខ្មែរនេះអាកិច្ចការការបស់ទីនេះបើខ្មែរហ៊ានអោបគ្នផាច់យួនកំពុងរលេះចាក់ងាប់ធ្វើមិនអានតវៃខ្មែរយកខ្មែរទៅវិញខ្លួនខំប្រឹងលីប4 500ឆ្នាំថាចូលហើយឆ្នាំ79 89តាប់តែចាក់មកវិញផ្ពាក23ដុល្លារ91ស្ដាយណាស់ចាយកອງតបជាង20000 ផ្ជាប់នេះគឺមិនធម្មតាឥឡូវបែកទៅជាអង្គខ្ជិះខ្មែរឲ្យទៅខ្មែរវិញ23ដុល្លារការតែមួយបើហ៊ានតែខ្មែររីទៅចិនយួនសម្ពងហើយអាហ្នឹងស្រដៀងគ្នាជាកាលដែលលោកសេនាប្រមុខលន់ណលទៅរោអាមេរិកាំងចូលផ្្លិចដងយួនខាងជើងនឹងចិនយល់អីទេឡេះកម្ពុជាយកអាមេរិកាំងចក្រពត មកនៅទឹកដីនេះយួនបានខាត់ទៅតែបញ្ជូនកងទ័ពចិនទៅតែខាត់ទៅជួយយួនដើម្បីធ្វើសង្គ្រាមប្រឆាំងចិនលេះលេះល្អណាស់ដល់តាពេលខ្មែរមានកងទ័ពវៀតកងវៀតវិញនៅក្នុងទឹកដីខ្មែរអាមេរិកកាំងហើយបានយួនខាងដំបងថាមកពីខ្មែរអនុញ្ញាតឲ្យយួនខាងទៅ គួនយួនខាងជើងយួនវាកងយួនមិញដែលដេញបារាំងនោះអត់ប្រုံးចាញ់នៅវិញនោះមកពីខ្មែរមានយួនខាងជើងនៅក្នុងទឹកដីអញមកទម្លាក់ក្របបែកនៅទឹកដីខ្មែរគឺដេញយួនវាកងយួនមិញពីព្រោះអញធ្វើសង្គ្រាមដើម្បីជួយយួនខាងត្បូងវាយយួនខាងជើងប៉ុន្តែបើអញចង់វាយយួនខាងជើងឈ្នះអញទៅវាយយួននៅក្នុងទឹកដីខ្មែរសិនល ôi ទេអាមេរិកកាំងនឹងយួនខាងត្បូងមានលេសនេះហើយដែលត្រូវតែមកឈលលើទឹកដីខ្មែរដើម្បីវាយយួនឃើញខ្មែរឆ្លាតទេឥ ចំនួនសមរត់ចាន់ខាងត្បូងប្រយ័ត្នឲ្យមែនតេបើមន្ត្រីរាជការគាត់ធ្វើជារឿងរបស់គាត់ណាតែយើងជាពលខ្មែរត្រូវມືឲ្យច្បាស់ມືឲ្យច្បាស់ខ្មែរមិនអាចលៀងទៅអាមេរិកទៅអាមេរិកវាចង់លេងព្រ្លៀមសាកខ្មែរអោបអាមេរិកលោមើមើខ្មែរអោបអាមេរិកស្មើនឹងខ្មែរអោបយួនដែរព្រោះអាមេរិកកំពុងតែជួយសមរត់ចាន់ខាងត្បូង អាមរិកកម្ពុជាទាត់នៅសមុទ្រចង្កាដបងចិនដើម្បីយកឈ្នះអាមេរិកកាំងមានតែអោបខ្មែរឲ្យស្អិតបលែងខ្មែរមិនបានចាំបើខ្មែរទៅអោបអាមេរិកកាំងវិញចិនលេងព្រៀមនេះឯងលេងមកអាមេរិកកាំងផងហែបើថយហើយប្រុសអតិពលនយោបាយរាប់រយឆ្នាំនេះមហាអំណាចហ្នឹងមិនមែនគិតកលេសខេះកលលញឆឹកដូចយើង20ឆ្នាំទេគេគិតរាប់រយឆ្នាំទៀត គេមិនអើសេដ្ឋកិច្ចគេដួលគេមិនអើយុធាគេដួលគេមិនអើនយោបាយកាបតេគេខូចខាតទេខំណាដូណាល់ត្រាំសុខចិត្តធ្វើការចរចាជាមួយកូរ៉េខាងជើងចាប់ឲ្យច្បាស់កូរ៉េខាងជើងមិនធំទេតែដូណាល់ត្រាំធ្វើចរចាវ៉ែនេស៊ុយឡាកម្ពុជាចរចាទៀតហើយស្ដាប់ណាជនរួមភាសាជារឿងជាតិមាតុភូមិខ្មែរលិចឬក៏ខ្មែរលិចលឹប លោស្អែកនឹងចោឬក៏ខ្មែរលេចឡើងលោស្អែកនឹងចោມັນមិនមែនមានតែរដ្ឋាភិបាលមន្ត្រីរាជការខ្លាំងទេត្រូវមានប្រពលរដ្ឋខ្លាំងដែរត្រូវមានប្រពលរដ្ឋខ្លាំងដែរតោះកោះបាញ់ជាយ៉ាងម៉េច បានមកត្រូវវិជ្ជាហើយប៉ុន្តែដល់យល់កលៈនឹងពេលដែលពួកខ្ញុំបើកច្រណកបន្តិចសុភាដល់មុតស្បាប់សុភាមុននឹងបន្តិចក៏អាចឆ្លងឆ្លងឆ្ងាញ់ដែរជំនួសភាសាតែខ្ញុំសូមរំលឹកថាដោយសារតែមូលហេតុតែក្រមมันអាចធ្វើការងារការទូតដូចខាតកុំលៀងអើសោះហើយចាស់ធ្វើមិនកុំលៀងណែអាកលែងនឹងដែលយើងត្រូវទៅនិយាយគ្នាតើធ្វើបែបណាទើបនយោបាយក្រមมันលំអៀងទៅចិនมันលំអៀងទៅយួនมันលំអៀងទៅអាមេរិកជំនួសភាសាមានផ្លូវច្រើនអាច៣ផ្លូវដែលត្រូវដើរ ប៉ុន្តែថ្ងៃនេះសូមឲ្យជនរួមជាតិយល់តែផ្លូវមួយនេះយល់ផ្លូវមួយនេះក៏ខ្មែរអាចយល់ដែរធ្វើយ៉ាងម៉េចមិនលំអៀងគឺកម្ពុជារដ្ឋាភិបាលខ្មែរប្រើធ្វើជាអ្នកសម្របសម្រួលម្ដងសង្គ្រាមមុន91អង្គការសហប្រជាជាតិបារាំងនិងឥណ្ឌូនេស៊ីជាអ្នកសម្របសម្រួល ចំបាំងនៅសមត្តញ្ញខាងត្បូងខ្មែរត្រូវឆក់ឱកាសនេះភ្លាមឆក់យកខ្វាច់មកឆក់បានក្រៃណាឆក់ឆក់យ៉ាងម៉េចខ្មែរមានអាវុធមួយនៅក្នុងដៃឈ្មោះថាច្បាប់កិច្ចប្រុំព្រៀងស្ដីអំពីដំណោះស្រាយនយោបាយរួមមួយនៃចម្ងល់កម្ពុជាបងប្អូនមើលបញ្ជាក់តែគុំបារំង ទីទៀតឲ្យមើលបណ្ដោយហើយបងប្អូនមើលបានមួយតំព័រដែរនេះកន្លះម៉ោងនេះបកថាយ៉ាងមួយតំព័រនឹងឲ្យចាប់សង្ឃឹមតែចាប់ប៉ុន្តែសំខាន់ណាស់មួយតំព័រនេះសំខាន់មែនទែនខ្មែរត្រូវឆក់ឱកាសធ្វើជាអ្នកសម្របស რულ បញ្ចប់សង្គ្រាមសមត្ថជនខាងតំបូងប៉ុន្តែពេលដែលខ្មែរឆក់ឱកាសនេះខ្មែរមានឱកាសឲ្យរសហើយចំណឹងទៀតយួនឈ្នះសមត្ថជនខាងតំបូងក៏ខ្មែរឈ្នះចិនឈ្នះសមត្ថជន ចិនខាងបូងក៏ខ្មែរឈ្នះយួនបរុយណេអេនូដូនេស៊ីម៉ាឡេស៊ីហ្វីលីពីនអមេរិកាំងឈ្នះរឿងសមរភូមិចិនខាងបូងក៏ខ្មែរឈ្នះចិនឈ្នះសមរភូមិចិនខាងបូងក៏ខ្មែរត្រូវដូចគ្នាជ្រុំវាសាវាមិនដាច់មានស្ដាប់សិនទៅគង់តែដឹងតែខ្មែរត្រូវចោះឱកាសឲ្យចោះបើរដ្ឋាភិបាលផ្នែកមិនធ្វើពលរដ្ឋខ្មែរកុំប្រហែស ប្រាប់តើធ្វើតើធ្វើយ៉ាងម៉េចបន្តិចទៀតនឹងយល់ខ្លះប្រាប់ខ្លះតែជំនឿមេថាស្ដាប់បណ្ដាពិចារណាបណ្ដាມັນអាចປັບម្ដងទាំងស្រុងបាទនេះជំនឿម្ដងមួយច្រ بيه នបើកផ្លែខ្មែរឆក់ឱកាសធ្វើជាប្រធានសម្រាប់សំរួលក្នុងការបញ្ចប់ចំនួនសមតិជនខាងលើ ឱកាសយ៉ាងម៉េចនេះគឺជាឱកាសសូមចូលទៅដល់កិច្ចព្រមព្រៀងដែលតេតិនតទៅនឹងការកាពីអធិបតេយភាពបូរណភាពឯករាជ្យឯកភាពជាតិខ្មែរនៅទំពေါ်270កិច្ចព្រមព្រៀងតេតិនតទៅនឹងអធិបតេយភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអភិក្រិតភាព និងឯកភាពជាតិកម្ពុជានេះគឺជាប្រទេសដែលបានចុះហត្ថលេខាមានអូស្ត្រាលីប្រុយណេតរ៉ូសាឡាំកម្ពុជាកាណាដាសាធារណរដ្ឋប្រជាមេនិតចិនសាធារណរដ្ឋបារាំងសាធារណរដ្ឋឥណ្ឌាសាធារណរដ្ឋឥណ្ឌូនេស៊ីជប៉ុនសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមេនិតឡាវម៉ាឡេស៊ី សាធារណរដ្ឋហ្វីលីពីនសាធារណរដ្ឋសិង្ហបុរីរាជាណាចក្រថៃឡង់សហភាពសាធារណរដ្ឋសង្គមនិយមសូវៀតចក្រភពអង់គ្លេសនិងឥកឡង់ខាងជើងសហរដ្ឋអាមេរិកសាធារណរដ្ឋសង្គមនិយមវៀតណាមនិងសាធារណរដ្ឋសហព័ន្ធសង្គមនិយមយូហ្គោស្លាវីណាស់ខ្ញុំរាប់ណា ឡើយណាគេនៅក្នុងជំងឺសមុទ្រច័ន្ទខាងត្បូងទី1មានប្រ៊ុយណេដារូសឡាមមានទេមានប្រ៊ុយណេទេក្នុងទីនេះមានទេមានណែប្រ៊ុយណេដារូសឡាមទី2អានដូនេស៊ីមានទេមានឃើញអានដូនេស៊ីទេមានណែអានដូនេស៊ីទី3មានយួនមានវៀតណាមរមើវៀតណាមឃើញទេវៀតណាមយួនសាសាធារណរដ្ឋសង្គមនិយមអូនេះសានិយមវៀតណាមណែគេមានណ่ะ មានហ្វីលីពីនទេជំនួសភាសាហៅហ្វីលីពីនណែហ្វីលីពីនសាធិណារហ្វីលីពីនហាមានអណាទៀតមានម៉ាឡេស៊ីទេជំនួសភាសាអូមើលម៉ាឡេស៊ីឃើញម៉ាឡេស៊ីទេឃើញម៉ាឡេស៊ីទេឃើញណែម៉ាឡេស៊ីឃើញហោមានចិនទេជំនួសភាសាហៅចិនមើលដូចចិនគេឃើញមើលឃើញចិនទេឃើញចិនទេណែឃើញសាធិណ អ្នករដ្ឋប្រជាមនច័ន្ទមានអាមេរិកកាំងនេះរមើមើមានថារដ្ឋអាមេរិកទេមានថារដ្ឋអាមេរិកទេមានទេជំនួសវាសាមានជំនួសវាសាអွေးពួកគេកំពុងតែជ្រួសគ្នារឿងសមបត្តិច័ន្ទខាងត្បូងឥឡូវពួកគេបានចុះកិច្ចប្រុំព្រៀងមួយនៅទីនេះ គឺការគោរពគ្នាទៅវិញទៅមកទៅលើអធិបតេយ្យគឺឯករាជ្យនៃនយោបាយរបស់ខ្លួនទាំងនយោបាយក្នុងស្រុកនិងនយោបាយក្រៅប្រទេសរបស់ខ្លួនត្រូវមានបូរណភាពផ្នែកទឹកដីកូអាកាសព្រំដែនរបស់ខ្លួនត្រូវគោរពមិនអោយមានការរំលោភនៅអធិជាកក្រភាពរបស់ប្រទេសក្នុង region ខ្លួនស្ដាប់ឲ្យចាប់សិនព្រោះមានកੁੰលក្ខដែលជុំរួមភាសាត្រូវតែចាំណា ថាខ្មែរអាចយកឱកាសនេះធ្វើឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារនេះអនុវត្តដែលធ្វើឲ្យព្រមរំលាយឱកាសខ្មែររឹងមាំធ្វើឲ្យជាតិពលសាសមិត្តភូមិខ្មែរទៅជាប្រទេសមួយដែលត្រៃថ្នូហើយសក្តន់លោកទៅតែមកគោរពខ្មែរម្ដងនេះតាមរយៈនៅឃ្លាដែលត្រូវពន្យល់ដោយខាងក្រោមដោយមានវត្តមានរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិដោយជឿជាក់ថា ដំណោះស្រាយនយោបាយរួមមួយសម្រាប់កម្ពុជាមានសារៈសំខាន់សម្រាប់គោលដៅ UN ในការរក្សាសន្តិភាពនិងសន្តិសុខនៅ ASEAN ណែជួយមើលសើអើយប្រទេសទាំងអស់នេះតែខ្ញុំតែសុភាបានអានទាំងស្រុងហើយខ្ញុំរើសយកតែប្រទេសនៅក្នុងតំបន់ចំនួនសមរជនខាងត្បូងមកនិយាយអំពីមិញ ព foreign <passage> <rum> ួកគេសន្យាថាពួកគេនឹងថែរក្សានៅសន្តិភាពនិងសន្តិសុខនៅអាស៊ីអានេះយកអាស៊ីអានេះនៅសមូហជនខាងត្បូងនៅឯណាចំនួននៅឯណាចំនួននៅតំបន់អាស៊ីអានេះដូចនេះពួកគេសន្យាស្មាច់ហើយថាពួកគេនឹងថែរក្សាសន្តិភាពនិងសន្តិសុខនៅតំបន់អាស៊ីអានេះដល់យុគទីតាំងកម្ពុជាជាកុលដៅជំនួសទៅហើយ ឱកាសថ្មីហើយនៅក្នុងការឲ្យកម្ពុជាខ្លាយទៅជាឯកសារមួយនេះខ្លាយទៅជាឯកសារគូលក្នុងការដោះស្រាយវិបត្តិអនុជនវិបត្តិអាស៊ានវិបត្តិចំនួនសមត្ថជនខាងត្បូងបន្តដោយរំលឹកឡើងវិញនៅកាតព្វកិច្ចរបស់ខ្លួនស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងបទបញ្ញត្តិនៃច្បាប់អន្តរជាតិដូចតែទីទៀត គឺនិយាយអំពីការដោះស្រាយវិវាទអីក៏ដោយគឺត្រូវតែស្របតាមធម្មនុញ្ញអង្ការសហប្រជាជាតិណែអ្វីទៅធម្មនុញ្ញអង្ការសហប្រជាជាតិគឺជាច្បាប់កម្ពូលរបស់សកលលោកចឹងបើជាច្បាប់កម្ពូលរបស់សកលលោកគេដោះស្រាយអីក៏ដោយគេត្រូវដោះស្រាយតាមច្បាប់របស់អង្ការសហប្រជាជាតិដូច្នេះខ្មែរអាចយកគ្លៀននេះ ធ្វើជាគោលដើម្បីឲ្យអង្គការសហប្រជាជាតិអនុវត្តនៅកាតព្វកិច្ចរបស់ខ្លួនហើយជំនួសសារប្រតិធានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះនឹងគោរពខ្មែរលែងមុខសម្រាប់មកគៀបសង្កត់ខ្មែរហើយខ្មែរមានឱកាសធ្វើឲ្យប្រទេសទាំងអស់នោះអនុវត្តនៅភារកិច្ចរបស់ខ្លួនតាមប័ណ្ណបញ្ញត្តិឬក៏ច្បាប់អន្តរជាតិដូចទីទៀតដោយចាត់ទុកថាការគោរពដ៏ពេញលែងនៅគោលការណ៍មិនជ្រៀតជ្រែក និងមិនអន្តរកម្មចូលកិច្ចការផ្ទៃក្នុងនិងកិច្ចការក្រៅប្រទេសរបស់បណ្ដារដ្ឋគឺមានសារៈសំខាន់ធំបំផុតសម្រាប់រក្សាថៃរក្សាសន្តិភាពនិងសន្តិសុខអន្តរជាតិឃើញទេឃើញទេក្លែងនឹងហើយនេះក្លែងតែអាមេរិកកាំងកំពុងតែចាក់លាត់តបសមុទ្រ របស់ខ្លួនចិនកំពុងតែចាក់លាត់តបសមុតរបស់ខ្លួនយួនកំពុងតែទិញអាវុធពីរុស្ស៊ីឥណ្ឌូនេស៊ីកំពុងតែទិញអាវុធពីអាមេរិកកាំងពីរុស្ស៊ីនៅប្រទេសមួយចំនួនហ្វីលីពីនកំពុងតែទិញអាវុធពីអាមេរិកជំនួសរួមភាសាតើអ្នកចាំឲ្យសង្គ្រាមកើតឡើងនៅក្នុងតំបន់តើយើងជាប្រទេសស្អយនឹងមានຕົកឬក៏អត់ពេលដែលពួកគេធ្វើសង្គ្រាមពួកគេស្ថាប័នមានកំភ្លើងអះជាតែកម្ពុជាប្រសិនបើ យើងមានកំភ្លើងអោះចាកដ ாய் ប៉ុន្តែដូចខ្ញុំបញ្យល់ខាងដើមថាចិនយក ਲੈ ថាមកពីចិនអោយួនយួនយក ਲੈ ថាមកពីខ្មែរអោចិនទីបំផុតយួនចិនយក ਲੈ មកធ្វើសង្គ្រាមនៅទឹកដីខ្មែរខ្មែរអើយខ្មែរខ្មែរនឹងរលាយទៅហើយដូច្នេះកុំអោយួនចិនយក ਲੈ ដើម្បីវាយខ្មែរតន់មានតែយើងជាពលសាសន៍នេះមានតែមន្ត្រីដែលធ្វើការងារនៅក្នុងប្រព័ន្ធនេះដែលអាចធ្វើឲ្យជាតិយើងមានឱកាស មានឱកាសមិនអោយគេប្រើណែបើយើងប្រើមិនទាន់គេនឹងប្រើវាបើគេប្រើវាចិនថាមកពីខ្មែរអោបយួនយួនថាមកពីខ្មែរអោចិនទើបធ្វើឲ្យពួកគេត្រូវតែបញ្ចប់នៅចំនួនទីបំផុតចំនួននៅក្នុងសម័តចិនអត្ននផ្ទុះផងផ្ទុះសង្គ្រាមនៅកម្ពុជាបាត់ទៅហើយណាគុំភ្លេចឲ្យសោះឃ្លានេះគឺគេចង់បញ្ជាក់សាជាថ្មីថាគឺភៀកគីប្រទេសទាំងអស់នេះ បានព្រមព្រៀងគ្នាថាពួកគេគឺត្រូវតែគោរពពេញលិញនៅគោលការណ៍មិនជ្រៀតជ្រែកនិងមិនអន្តរាគមន៍ចូលកិច្ចការផ្ទៃក្នុងនិងកិច្ចការក្រៅប្រទេសដែលភាសាបច្ចេកទេសហៅថាអធិបតេយ្យភាពនោះណាកិច្ចការក្នុងនិងកិច្ចការក្រៅប្រទេសរបស់បណ្ដារដ្ឋបណ្ដារដ្ឋគឺរដ្ឋខាងលើឃើញទេអញ្ចឹងអាមេរិកកັງយួនសៀមឡាវប្រទេសនានារដ្ឋឯទៀតជាពិសេសគឺប្រទេសដែលកម្ពុជាមានចំនួននៅសមត្ថជនខាងដងគឺពួកគេបានសន្យាស្រេចចំនួនភាសា ជន្តរួមភាសាវាជាឱកាសដែលធ្វើឲ្យភៀគីហត្ថល័យខៃទាំងអស់អនុវត្តនៅភារកិច្ចរបស់ខ្លួននៅពេលដែលពួកគេអនុវត្តភារកិច្ចរបស់ខ្លួនមិនត្រឹមតែបញ្ចប់សង្គ្រាមសមរតជានខាងដំបូងទេគឺពួកគេទៅតែគោរពនៅសន្ធិសកសន្ធិភាពពួកគេលែងឆ្លៀនពៀនខ្មែរទាំងផ្ដាល់នៅប្រយោលហើយសូមបន្តដោយអះអាងឡើងវិញអំពីសិទ្ធมันអាចបាត់បង់បានរបស់បੰដារដ្ឋដើម្បី រីនៅប្រព័ន្ធនយោបាយសេដ្ឋកិច្ចវប្បធម៌និងសង្គមរបស់ខ្លួនស្របតាមគោលបំណងរបស់ប្រជាជនខ្លួនដោយគ្មានការជ្រៀតជ្រែកវិទ្យាសាស្ត្រការបងខិតបងខំឬគម្រាមកំហែងពីខាងក្រៅទោះតាមរូបភាពបែបណាក៏ដោយដោយចង់ជំរុញការគោរព នឹងអនុវត្តតាមសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិដែលតេតិនដតៃដតៃទៀតបានព្រមព្រៀងដោយតទៅគឺបន្ទាប់ពីនេះគឺជាគោលបំណងនៅក្នុងកិច្ចព្រមព្រៀងដែលបិទតាន់ដែលបិពន់ដែលតេតិនទៅនឹង អធិបតាយភាពឯករាជឯកភាពបូរណភាពនិងភាពมันអាចរំលោភបាននៃដែនដីអភិក្រត្រភាពដែលអំបញ្ញមិញពុកខ្ញុំបានដាក់ឲ្យមើលនេះគឺជាគោលបំណងដើម្បីសម្្រាច់ថាភាកីហត្ថលេខាដែលបានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទាំងអស់ត្រូវតែបង្កើតចន្ធភាពបង្កើតសន្តិសុខនៅតំបន់អាស៊ានគ្នាมันជឿនជ្រេត កិច្ចការនយោបាយឬក៏កិច្ចការផ្ទៃក្នុងរបស់រដ្ឋណាទាំងអស់มันធ្វើឲ្យមានការបង្ខិតបង្ខំនៅរដ្ឋដែលជាភៀគីហត្ថលេខីទាំងអស់ ដែលនិកត្រង់កាច់ព្រមព្រៀងនេះគឺមាន8មេត្រាដូច្នេះសូមត្រឡប់មកវិញនៅឃ្លាខាងដើមថាតើអីបានជាពួកខ្ញុំអានដល់កាច់ព្រមព្រៀងនៃទិដ្ឋធាននៃការកាពៀធម្មតីភូរណៈភិបអេកដៃភិបជាខ្មែរនៅទំព័រ270ពីព្រោះចង់ទីញត្រឡប់មកវិញថានៅក្នុងការអាចដោះស្រាយនៅចំនួនការដំដើមនៅសមុទ្រចិននេះ គឺកម្ពុជាដើតតួជាអ្នកធ្វើការសំរពសមរួលដោយយោគកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលភាគីចំនួនសមត់ចិនខាងត្បូងបានចុះហត្ថលេខាស្រាប់ថាបង្កើតសន្តិភាពបង្កើតសន្តិសុខនៅតំបន់អាស៊ានគ្នាដែលបានសន្យាថាមិនជ្រៀតជ្រែករដ្ឋ ដែលជាភិក្ខុហត្ថលេខីឬក៏វិទ្យ ংস នាការបង្ខិតបង្ខំនានាអញ្ចឹងហើយបានជាកម្ពុជាត្រូវដើរទួលនីតិជាអ្នកសម្រាប់សម្រួលយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសជំរុញឲ្យមានការអនុវត្តអាចរងចាំបានជំនួមវាសាអ្នកមិនបាច់ខ្វល់ទេ នៅស្ងៀមកុំខ្វល់កុំចេះកុំដឹងកុំរៀនកាច់ព្រមព្រៀងនឹងទុកទៅកុំខ្វល់ហើយកាច់ព្រមព្រៀងនេះនៅតែអនុវត្តទេអ្នកមិនបាច់ធ្វើជាខ្វល់មិនបាច់ចេះដឹងមិនបាច់យល់មិនបាច់ឆ្ងល់ទេដោយអង្គការអ៊ុនតេតមកអនុវត្តឆ្នាំ91 93អញ្ចឹងដោយយូណាមិកដោយអង្គការសហប្រជាជាតិចូលមកទឹកដីខ្មែរដើម្បីអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនឹងអញ្ចឹងមិនបាច់ចេះហេ ដល់តាពេកគេអនុវត្តកលេះខេះកលាញ់ឆាក់មើលវាមិនដឹងនយោបាយរដ្ឋមន្ត្រីពីររដ្ឋាភិបាលមានក្បាលរហូតដល់ទី2តាមចិត្តរបស់គេទៅការបោះឆ្នោតបង្ដឹងថាសេរីត្រឹមទៅកលែងណាការដកកងទ័ពយួនដងទ័ពកងទ័ពអមេរិកខាងជំនួយអត់ដឹងដកចេញមកដល់ចេញអត់ដឹងចាស់យើងអត់ចេះបានអីដឹងគងតាអនុវត្តទេជំនួមភាសាវើយមិនការគេចុះហត្ថលេខាខ23ដុល្លារ91គេគងអនុវត្តនេះខ្មែរមិនបាច់ចេះក៏គេអនុវត្តដែរ អីឡៅទិរៈមិនចេះក៏គោកគេគង់អនុវត្តដែរដឹងហេតុអីទេបងសាវីតហេតុអីយើងមិនចេះក៏គេគង់អនុវត្តឲ្យស្មានសិនទុកពេលមួយនាទីឲ្យឆ្លើយពួកយើងមិនបាច់ខ្វល់មិនចេះទាំងអស់កិច្ចប្រពំពីងនេះនឹងអនុវត្តឲ្យខ្លួនឯងមិនមែនឲ្យខ្លួនឯងទេវានឹងត្រូវបានគេយកទៅអនុវត្តណាបើណែវាអាចបានពាក់ពាន់នឹងយើងខ្មែរអាចបានពាក់ពាន់ទេហេតុអីបានជាយើងមិនចេះមិនដឹងក៏វានៅតែអនុវត្ត បាយើងចេះដឹងយើងឆក់ឱកាសខ្មែរចំណេញខ្មែរចំណេញតបកដោនចំណេញហើយខ្មែរមិនស្លាប់ខ្មែរមិនទទួលសង្គ្រាមពីយួនយកលេះថាចិនថាខ្មែរអែបចិនខ្មែរក៏មិនទទួលសង្គ្រាមពីចិនព្រោះចិនកោតថាខ្មែរយកលេះអែបយួនខ្មែរមិនទទួលសង្គ្រាមព្រោះមានក្រុមខ្លះថាយកអាមេរិកកាំងជាគោលអោបអាមេរិកកាំងជាប់ ຈັນຖາມមកពីឯងອໍອເມລິກາອັ່ນដាក់ឯងຕຸງຈະນຸນເພິຊາບ່ອງຄຽງຫົງບ່ອງຢູ້ອູມາອາບູລາຈະນຸນເພິຊາແຮດອີ່ບ້ານຈະໄຂ່ມັນເຈ້ອັດຈັ່ງມາເຈ້ອັດໄວ້ຂວល់ເດຄົນກົ້ມປຽນມັນຖືບ້ານກະຢູ່ອານວັດດາເດ ហើយជមានតែល្អអមខានអៀងទេឆ្លៅចេញបូរីបងបងគីចន្ទាអឺបងគឹមសេងជួយឆ្លៅចោះខ្ញុំមិនថាត្រូវមិនថាខុសទេជួយនួយភាសាឲ្យបានគិតជិតអស់នាទីហើយបងយូឈីលីជិតអស់នាទីហើយបើមិនមិនជួយឆ្លៅទេតើខ្ញុំឆ្លៅទៅស្ទើរថាអូគិតចឹងដែរ គាត់គំរើក៏ទៅនឹងខុសកបានធនគំរើក៏ទៅកថាចាប់ដើមក៏បានណិចេះទោះបីជាអត់បានឆ្លើយឡើយពេលដែលគិតមួយនាទីហ្នឹងវាអាចធ្វើឲ្យពេលខ្ញុំឆ្លើយទៅបានអូខ្ញុំគិតយ៉ាងណាតែខ្ញុំទៅមិនតាន់ឬក៏អូខ្ញុំគិតអញ្ចេះសោះបានណិស្រលនិយាយចោះដូចជាអត់ទៅសោះហ៎បានเปรียบធៀបគំនិតខ្លួនឯងនិងគំនិតអ្នកដទៃនឹងឲ្យបង្កើតគំនិតនោះណាស់បងអូនលីមីងបងកម្មវិធីក្រៅមែនកំណត់ខ្ញុំបងកំសឿងហ៎ អនុវត្តមកពីមានភ្លៀងភ្លាក់ភ្លាក់ច្រើនពេកហ៎បងកំសឿងបងថានៅខាងបងភ្លៀងច្រើនណាស់ចឹងស្ដាប់មិនសូវបានទេអឥឡូវខ្ញុំឆ្លើយហើយណាកិច្ចព្រមព្រៀងនេះនឹងត្រូវយកទៅអនុវត្តដោយខ្លួនឯង បាទទៅបីជាគ្មានខ្មែរជំរុញឲ្យអនុវត្តក៏ដោយតែបើខ្មែរអត់ជំរុញខ្មែរបាត់ឱកាសហើយណាគេយកគេឆក់យកតិចគេទៅវាយបងសទ្ធិរាវ៉ៃធ្វីលបូរីបងសានសុកបងបងប៉ូឡាអញ្ចេះមានបានដឹងទេមានបានចាំទេខ្ញុំឆ្លាប់ប្រៅភាសានឹងដែរកិច្ចព្រមព្រៀងសន្តិភាពទីកុងប៉ារីសនេះអនុវត្តនៅពេលណា ចំណុចទី1បើមានខ្មែរទានទាបើមានខ្មែរទានទាពួកគេនឹងអនុវត្តចំណុចទី2បើមានសង្រ្គាមលោកលើកទី3កើតឡើងម្ដងទៀតស្រាប់ម្ដងទៀតហេតុអីបានជាកិច្ចប្រពៃสันติភាពទីក្រុងប៉ារី23ដុល្លារកើតឡើងទេមុនมันកើតឡើងក្រោយมันកើតឡើងហេតុអអ្វីកើតឡើងនៅថ្ងៃ23ដុល្លារកើតឡើង មិនក៏100យូរជាងហ្នឹងទៅចាំឆ្នាំ2020ចាំកើតទៅចាំមានកិច្ចពោរពៀងទៅឬក៏មិនក៏វាមិនកើតមុនហ្នឹងបន្តិចទៅឆ្នាំ70 75អីទៅមិនវិមមកកើតស្អីនៅថ្ងៃ23ដុល្លារកើតស្អីមានចាំកាបោះផ្សាយហ្នឹងទេបងប្អូនដែលបានស្ដាប់តាមដានតើបអរតិអាណត្តិខ្មែរមែនដែលបង្កើតកិច្ចពោរពៀងសន្តិភាពទីក្រុងប៉ារីហ្នឹងបើគេអាណត្តិខ្មែរហេតុអ្វីមកទម្លាក់ក្របបៃសម្ឡះពុយសាសខ្មែរជាង3សែន ឆ្នាំ70 75បើគេអាណត្តិខ yani. ្ម yup> ែរហេតុអ្វីប bueno, ានជាគេមិនមិនមិនបញ្ឈប់សង្គ្រាមប្រៃពូសាសឆ្នាំ75 79ស្លាប់ពូសាសខ្មែរចន្លោះពី1.7លានទៅ3.2លានអ្នកគឺស្លាប់ជាង3លានអ្នករបួសមួយនគរឲ្យតែខ្មែរឲ្យតែខ្មែររបួសផ្លូវចិត្តយ៉ាងធនធ្ងោមកពីសង្គ្រាមមុន23តារា9ទៅ1ជាសង្គ្រាមរវាងអាមេរិកាំងសូវៀត បារាំងចក្រភពអង់គ្លេសនិងចិនគឺជាសង្គ្រាមរវាងមហាអំណាចនិងមហាអំណាចអញ្ចឹងមានតែកិច្ចប្រំពៀងនេះទេដែលអាចបញ្ចប់សង្គ្រាមមហាអំណាចបានជាសង្គ្រាមរវាងចលនាអនុជនកម្ពុជាវៀតណាមឡាវប្រឆាំងនឹងអាស៊ានគឺថៃហ្វីលីពីនម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងសិង្ហបុរីជាសង្គ្រាមជារង្ើកនៃសង្គ្រាមโลกលំដាប់ទី3 អ៊ីចឹងគេបង្កើតស្កိတ်ព្រមព្រៀងសន្តិភាពយិកុមពរីដើម្បីបញ្ចប់សង្គ្រាមលោកលើកទី3កុំអាយវាកើតចូលលើចំនួនសម័តកណ្ដាលដំបងមានយួនម៉ាឡេស៊ីហ្វីលីពីនអេនដូនេស៊ីប៊្រេណេចិនអាមេរិកាំងហីបាអាមេរិកាំងចូលមកតើអឺរ៉ុបមកទេបាអាមេរិកាំងចូលមកតើបារាំងអង់គ្លេសមកទេ អៃឡូវរុស៊ីក្នុងរយៈពី500ក្នុងកៅងាកមកជួយយួនវិញហើយបើសង្គ្រាមរវាងមហាអំណាចពិតជាផ្ទុះមែនឧទាហរណ៍សង្គ្រាមក្នុងសមុទ្រចាប់ដើមមករវាងចិនយួនរវាងចិនហ្វីលីពីនរវាងចិនម៉ាឡេអាមេរិកកាំងច្រឡាត់ទ័ពនេះមិននៅសង្គ្រាមទេសមយុទ្ធរវាងអាមេរិកកាំងជាមួយយួនគឺច្រើនលើកច្រើនសារមិនឈប់សោះសមយុទ្ធរវាងខ្មែរនិងចិន រដ្ឋធម្មនុញ្ញខ្មែរសុកចិត្តផ្អាកអសនយុទ្ធរវាងខ្មែរនិងអាមេរិកាំងប៉ុន្តែมันផ្អាកអសនយុទ្ធរវាងខ្មែរនឹងចិនទុបីក្នុងសម័យ Covid-19 ក៏ដោយស្ដាប់ណាស់ជនរួមភាសាមាជំហានស្លាប់មាជំហានរស់ខ្មែរជន់ចាំមានឬក៏ខ្មែរជន់ចាំលៀបបើខ្មែរมันឆក់ឱកាសយកគេប្រងពាងដើម្បីទៅកោះហៅ សហប្រធានបារាំងឥណ្ឌូនេស៊ីដើម្បីទៅចែកគ្នារឿងសមបត្តិចណ្ការត្បូងថានៅក្នុងកិច្ចពោលពៀងនេះទុំផ្ពោះ270នេះគឺសុសេរថាឲ្យភាគីទាំងអស់ត្រូវតែគោរពដល់បូរគ្នាឯកភាពជាតិដើម្បីថែរក្សាសន្តិសុខសន្តិភាពក្នុងតំបន់អាស៊ីនេះនិងក្នុងអន្តរជាតិសុំសុំស្ដាប់សុភានឡើងវិញកិច្ចពោលនេះគឺបញ្ចាត់សង្គ្រាមនៅអាស៊ីនេះហើយនឹងបញ្ចាត់សង្គ្រាមនៅតំបន់និងអន្តរជាតិ ខ្មែរមិនប្រើគេនឹងប្រើប៉ុន្តែអញ្ចេះហេតុអីខ្មែរស្លាប់ហេតុអីខ្មែរមិនចំណេញបើទោះបីជានៅពេលដែលគេយល់ទៅប្រើខ្មែរទៅជាខាតស្លាប់ម្ដងទៀតខ្ញុំពយុលឡើងវិញតែគ្រានេះសំខាន់ត្រូវខ្ញុំអាចមានហានិភ័យនៅថ្ងៃខាងមុខខ្ញុំបានដឹងមុនប៉ុន្តែរឿងនេះរឿងជាតិគ្រោះថ្នាក់ក៏ទៅតែនាយពុកឈួន តាមពុតយួនអត់មានខ្វល់រឿងអាសម្បត្តិចិនខាងបូងកោះប្រហែលសពនឹងនេះបណ្ដៃយួនទៅតែយកខ្មែរឲ្យបានឧបមាថាយួនពុតជាចង់បានខ្មែរឃើញខ្មែរល្អកល្អើនជាមួយចិនរឿងសេដ្ឋកិច្ចល្អកល្អើនរឿងសមរយុទ្ធយុធជាមួយចិនល្អកល្អើនរឿងផ្សេងផ្សេងយួនថាខ្មែរនៅជាមួយចិន ខ្មែរកម្ពុជាតស៊ំរឿងជាមួយខ្លួនរឿងសម្បត្តិចាន់ខាងក្បូងលេះដើម្បីវៃខ្មែរយួនទៅតែធ្វើដោយខ្ញុំបញ្ជាក់នៅសម័យឡុងដ៍អញ្ចឹងសម័យសាធារណរដ្ឋអញ្ចឹងដើម្បីវៃខ្មែរយួនដាច់ខាតទៅតែរុលេះឲ្យឃើញគឺលេះដែលភាកីលោកឡុងដ៍ពឹងអាមេរិកាំងនឹងយួនខាងក្បូងពឹងអីកងទ័ពចូលមកដល់2ឆ្នាំក៏ថាចូលមក20,000ក៏បានដែរឲ្យតែមានវត្តមាន ជំនួយយោធាអាមេរិកជំនួយយោធាកងកម្លាំងយោធាយូរណារដងជំនួយយោធាសម្ភារៈស្បៀងអាហារយោធារបស់អាមេរិកាំងយួនខាងជើងទូងហើយខ្លួនមានកងតបក្នុងទឹកដីខ្មែរស្រាប់ខွန်តែធ្វើជាប្រកាសតែថាមកពីអាមេរិកាំងតាមពុតខ្លួននៅនឹងស្រាច់ប្រយ័ត្នឲ្យមែនទែនអត់បានទេជុំរួមប្រជាកោសនាស្រាប់ខ្មែរអត់ទៀតហើយមិនរស់ទេយ៉ាងនេះតែបើខ្មែរ បាលរដ្ឋាភិបាលមិនធ្វើពលរដ្ឋខ្មែរទៅតែធ្វើហើយចេះធ្វើមិនចរនបាលរដ្ឋាភិបាលដាក់ដូចជាប្រងើយនឹងកាយប្រពៃងគេមិនល្ងងនេះជំនួសថាគេក៏ចេះស្នេហាជាតិដែរកុំស្នេហាជាតិអីតែយើងតែយើងខំប្រឹងដែរពលរដ្ឋដូចជាកង់រទេះមួយខាងរដ្ឋាភិបាលដូចជាកង់រទេះមួយខាងបាលកង់រទេះរដ្ឋាភិបាលកង្កកង្កកង្កងកប្រងៀនកង្កកង្កកងងៀនងឹតង៉ាត់ បងងឹត ngọt ដែរជិះដែរជិះអាទិះឡោកឡោកដុំនេះអ្នកខ្ញុំនិយាយភាសាអញ្ចេះចេះដល់រកកកសកនោះបានបានយល់ដុំប្រទេសបានណែមកអាអាអាកន្លែងដុំសុកដែកហ្នឹងពេលដែលវាបោកយូបោយូយូវាវាសັກវាសັກហើយវាមិនវាមិនមិនប៉ះហောင်းអាធុំវាអត់ហៅទៅធូទេសុភាកងរាជាគេធូទេបាត់ទូរស័ព្ទកន្លែងនោះគេធូទៅអត់ហៅទៅធូទេហៅថារលុងនោះគេហៅថារលុងហើយ នៅសុកពទេមានជ័យពេលដែលគេដាក់ប្រ ਹਾ ងអីមួយនេះអាប្រ ਹਾ ងដុំនឹងវាធំហើយតែពេលអាដែកនឹងវាតូចនៅសុកក៏ធំអត់ហៅថាធូទេហៅថា laug ឬក៏ហៅថារលុងនេះអត់ហៅថាធូទេធូគឺដូចជាសំបកកង់ឡានឬកង់ម៉ូតូបានហៅថាធូធូមួយទៀតបើមិនអាចជីកទៅលឿនអត់មានចាប់អីសោះអានឹងក៏ធូដែរអញ្ចឹងណាអឺអញ្ចឹងនេះរៀនប្រើពាក្យខ្មែរផងខ្ញុំបញ្ជល់ ចន្ទរួមភាសាណែចាប់បើចន្ទថាឧទាហរណ៍នេះភៀកគីខ្មែរណាមួយនោះទៅនិយាយជាមួយយួនល្អអូកល្អអឿនឲ្យកងតបយួនអីណាមកធ្វើសម្បត្តិរកខ្មែរវិញចន្ទថាណែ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 ចិនកំពុងតែលងលឿយរឿងសម្បត្តិចិនខាងត្បូងចន្ទថាអាសម្បត្តិចិនខាងត្បូងមកអញ្ចងបានអីប៉ុន្តែបើហ៊ានតែយួនយល់ខ្មែរបាន អញវាត្នាពីក្នុងរយៈពេល100 200 500ឆ្នាំទៀតអញវាត្នានេះហើយអាសម្បត្តិចំណានបងនេះវាមានប្រទេសច្រើនវាជាប់ពាក់ពាន់តែខ្មែរមានតែមួយទេអញអលេសហើយជំនួសថាត្រឡប់ដល់កន្លែងណាវិញច្បាស់ជាងមុនហើយដូចនេះតើពលរដ្ឋខ្មែរគួរធ្វើអីបើរដ្ឋាភិបាលខ្មែរដូចជាកង់រទេះមកខាងបើកង់រទេះនឹងនឹងទៅរកឯកពលរម្ភៀងសន្តិភាពពីកងបរិយយកឱកាសនេះឆក់ឱកាសនេះដើម្បីសម្រាប់ត្រួតកោះហៅប្រធាន អតប្រធានសម្រាប់រដ្ឋបារាំងនៅឥណ្ឌូនេស៊ីមកប្រជុំគ្នាដើម្បីប្រជុំគ្នារឿងសមត្ថចំណាងដំបូងជាជាងជាជាងចាំឲ្យពួកនោះឲ្យចិនឲ្យអាមេរិកកាំងឲ្យយួនឲ្យហ្វីលីពីនម៉ាឡេស៊ីឥណ្ឌូនេស៊ីបរេនេឆ្លោះតោះតេងគ្នាប្រកែកគ្នាតែប្រដងតុលាការអន្តរជាតិទីបំផុតពួកគេនឹងត្រឡប់មករកកិច្ចពុំរៀងវិញអ្នកអូមមិនភ្លេចបច្ច័កលៃនឹងឲ្យហើយបច្ច័កម្ដងទៀតហេតុអីបានជាពួកគេប្រើទេជំនួនភាសាហេតុអីបានជាពួកគេទោះបីជាខ្មែរមិនកោះហើយឲ្យមានការ អំណាចកិច្ចប្រពំប្រាងសន្តិភាពកម្ពុជាក៏ពួកគេប្រាថ្នាដែរតាំងពីណាទេសងគ្រាមតើគេរកអីដើម្បីមិនចាត់សងគ្រាមមើបបងបងឡុងហេងកុងដើម្បីបញ្ចាត់គេទៅរកអីបើគេមិនទៅរកតើគេរកអីគេមិនរកច្បាប់អន្តរជាតិគេមិនយកកិច្ចប្រពំប្រាងដែលមានស្រាប់ដែលសរសេរអំពីការបញ្ចប់ចំនួននៅក្នុងទីនោះស្រាប់ ឯលលរបស់មានសពមកនេះពួកគេនឹងចាប់ដើមមានប្រទេសណាមួយនោះមើលទៅអាញ់តុបមួយឆ្នាំទេអ្ហាអាញ់វៃឧទាហរណ៍អាញ់វៃជាមួយចិនមួយឆ្នាំទេប្រ៊ុយណេមកមុនគេប្រ៊ុយណេយកមកធ្វើវឹបថ្មៃយើងឈោតែមើលយួនយកមកធ្វើវឹបថ្មៃយើងឈោតែមើលព្រោះយួនដឹងថាបើវៃជាមួយចិនអាញ់មួយឆ្នាំឧទាហរណ៍ទេបុលទិសយកតែឈោយកតែប្រើយើងអស់អាកាសលីងឲ្យ តែខ្ញុំអបមាខាងដើមនោះបើសិនជានោះចាប់ហើយខ្មែរទំរាំតែគេយកអារបស់នេះយកទៅប្រើចាប់តាប់គ្រប់គេច្នៃអស់ហើយឯងនេះអលីអីអញ្ចឹងហើយបានជាពេលដែលបងប្អូនលឺសូគេមានណាដាក់ទ័ពនៅសមុទ្ររៀមមានការបង្កើតប្រល័យនោះមានអីជាប់យូនមកបោះជំរំនៅតាមព្រំដែន200ស្អីកន្លែងអីហ្នឹងណាសញ្ញាហេលោកអំខានអៀងលោកអំអើយ ខ្មួយហាវអើយលោកអីវាហៅពីយ៉ាងថ្ងៃថ្ងៃចឹងដល់អើយហ្នឹងណាអើយអើយលោកអើយលោកអំសឹកញ៉ាំគេថាឆ្លើយអើសក់បងខ្ញុំមកជាងគេអើយបងជាងយាគេតាមិនបិទហើយទៀតសម្លេងយាគេបានអត់ឆ្លើយហ៎គេហៅមិញហៅខ្លាំងខ្លាំងអើយទៀតអូអូសុំតួផងលោកអមៃ គេមិនដឹងថាអ្នកពាធមានជ័យគ្រាន់តែពុយហ្នឹងគាត់ថាជារឿងដែរជឿដែរជឿមែនឬអូមនេះសួររឿងនេះលោកអ៊ំកងគៀតសួរមានមានដឹងទេនៅឆ្នាំ1965អាមេរិកមកទម្លាក់គ្រាប់បាយម្ដងពេលដែលមានមានមានការបង្ការផ្លូវជាតិ4មានបងប្អូនណាដឹងរឿងនេះទេ អាមេរិកអាមេរិកាំងធ្វើផ្លូវជាតិលេខ4កាញ់ពីកំពង់សោមមកតាម៣ដកក្របតាម៣ដករត់ក្រោះឡើងមកតាមផ្លូវជាតិលេខ4ឡើងមកទៅវៃទៅវៃយួនហាណូយណូតាមកិច្ចសឹងត្រៃរដ្ឋាភិបាលរដ្ឋាភិបាលណូគេធ្វើផ្លូវឲ្យគេមកសាក់តម្លាក់ក្របបែកក្រាំងប្រហែលថ្ងៃជាប់គ្នាខ្មែរខ្លះដឹងរឿងហ្នឹងគេឲ្យសញ្ញាហើយ ថាសង្រ្គាមចិនយួនកើតឡើងនៅទឹកដីខ្មែរហើយសង្រ្គាមចិនយួនអាមេរិកកើតនៅក្នុងទឹកដីខ្មែរហើយនៅឡើយខ្មែរហើយឆ្នាំ65 66 67ដល់ឆ្នាំ70ចកកេឆេយេកេឆេឆេយេយូយេយូលបែងលីងសបាយតាមចិត្តទាំងលបែងពាលីអាវ៉ាឆៃគ្រុបសាប់បែបយ៉ាងសបៃហឺហាហឹកហេ ពលរដ្ឋដែលមិនខ្វាយខ្វល់អំពីនយោបាយជាតិពលរដ្ឋដែលមិនខ្វាយខ្វល់អំពីសេដ្ឋកិច្ចសង្គមសុខភាពធម៌របស់ខ្លួនពលរដ្ឋដែលមិនបានលើកចំនួនរវាងយួននឹងចិនរវាងយួនខាងជើងយួនខាងត្បូងដែលជាល្បែងដែលគេលេងតាមបីដណ្ដើមគ្នាជាមួយអាមេរិកកាំងនឹងចិនខ្មែរមួយនគរខ្ញុំនិយាយរឿងតែខ្មែរណាដែលរត់ចូលប្រេមាកីទាំងមិនដឹងថាប្រេមាកីនៅឯណា ខ្ញុំនិយាយតែខ្មែរណាដែលរត់ចូលទៅកັນកំភ្លើងទាំងមិនដឹងថាកាបានកັນកំភ្លើងនឹងបាញ់យួនមែនតើឬក៏បាញ់ខ្មែរថាជាយួនខ្មែរដែលរត់ទៅកັນកំភ្លើងបាញ់អាមេរិកាំងមិនដឹងថាអាមេរិកាំងស្បែកសឬក៏ស្បែកដោយខ្មែរទាញកំភ្លើងបាញ់ដាក់ក្បាលខ្មែរស្រ័យថាអានឹងចាក់ក្បត់ស្រន់ណោះណាស្រន់ណោះណាហើយខ្មែរកម្ពុជាក្រោមអើយខ្មែរកម្ពុជាក្រោមអ្នកស្រឡាញ់ខ្មែរពេក អ្នកលឺសូថាធ្វើសង្គ្រាមរំដោះប្រទេសអ្នកខំប្រឹងរត់ចេញពីកម្ពុជាក្រៅមកមកកាន់កំព្លឿងដេញយួនដែរមកកាន់កំព្លឿងដេញយួនដែរអ្នកថាលឺសូថាគេថាកាន់កំព្លឿងរំដោះប្រទេសខ្លួនឯងនៅកម្ពុជាក្រៅមិនទាន់រួចខ្លួននៅឡើយទេប៉ុន្តែមកកាន់កំព្លឿងដើម្បីរំដោះខ្មែរកុំឲ្យគេលាបខ្ញុំអរគុណណាស់ទឹកចិត្តរបស់ខ្មែរកម្ពុជាក្រៅដែលល្អយ៉ាងនេះ អ្នកមិនដឹងសោះថាចំនួនភូមិសាស្រ្តនយោបាយនេះគេលបិចតែបីសម្រាប់យើងអ្នកខំប្រឹងរត់ឆេលឆ្លាអ្នកក្លាសបញ្ជួនកូនបញ្ជួនចៅមកថាមករំដោះខ្មែរខ្មែរត្រូវបានគេលៀបហើយឮសូគេថាឱ្យខ្លួនឯងនៅកម្ពុជាក្រោមខ្លួនឯងមិនទាន់រំដោះខ្លួនចេញពីយួនបានផងឮសូគេថាខ្មែរគេរំលោភហើយឯងបញ្ជួនកូនបញ្ជួនឪពុកបញ្ជួនអ្នកមានកម្លាំងរៃលុយគ្នាបញ្ជួនគ្នាមកទៀត ដើម្បីមករំដោះខ្មែរកម្ពុជាអរគុណណាស់ខ្មែរកម្ពុជាក្រោមទឹកចិត្តនេះពួកខ្ញុំមិនភ្លេចឡើយនរណាមិនដឹងពីរឿងរបស់គេតែពួកខ្ញុំមិនភ្លេចទឹកចិត្តខ្មែរកម្ពុជាក្រោមឡើយតស៊ូឡើងខ្មែរកម្ពុជាក្រោមថែរក្សាសិលសមាធិបញ្ញាឲ្យជាប់ខ្មែរកម្ពុជាក្រោមរៀនច្បាប់អន្តរជាតិនេះនេះឲ្យចេះបងរៀនកូននៅផ្ទះបងរៀនតាមលទ្ធភាពដែលអ្នកមានអ្នកខំទៅពួកយើងជាខ្មែរ យើងទៅតែខំទាំងអស់គ្នាមិនថាខ្មែរក្រមខ្មែរលើខ្មែរកណ្ដាលខ្មែរកូរ៉េជប៉ុនខ្មែរថៃខ្មែរនៅលើសកលលោកខ្មែរជនជាតិដើមភេតិចខ្មែរដែលជាជនភៀសខ្លួនអត់ទាន់អស់សង្គមទេដងហើមនៅតែដកសង្គមនៅតែមានបើស្អែកមាន24ម៉ោងទៀតយើងទៅប្រាវវាខ្មែរមុន91គ្មានទូរស័ព្ទគ្មាន Facebook YouTube <coughs> Viber Line គ្មានតំណែងបែបពួកយើងឥឡូវទីពួកយើងនិយាយស្រុកខ្មែរបងប្អូន261រូប យ៉ាងហើយណាបារបលេងលេងបារាំងកាណាដាអ្នកមានយូអេកាមានប៉ូឡូញហូឡង់កាមានសុយអែតក៏មានដែរកូរ៉េខាងត្បូងជប៉ុនបងប្អូននៅទូទាំងប្រទេសខ្ញុំជឿថាមានច្រើនណាស់ចាស់យើងចាប់ដើមពីណាទៅជំនួសភាសាពួកខ្ញុំមានពេល4 5នាទីទេប៉ុន្តែ4 5នាទីនេះខ្ល ্লাম ហើយណែដំបងគុណណិតទាំងអស់នេះ បើរដ្ឋាភិបាលជាកងរាជមកខាងបើគាត់រុញកិច្ចពង្រឹងសន្តិភាពក្នុងរិះយើងទៅមុខលឿនហើយតែយើងជាពលរដ្ឋជាកងរាជមកខាងទៀតកងរាជទាំងពីរនេះដឹកតំនឹងអីដឹកសេដ្ឋកិច្ចដឹកវប្បធម៌សង្គមធររបស់ជាតិដឹកនយោបាយកិច្ចរបស់ពលរដ្ឋដែលស្រឡាញ់ជាតិពលរដ្ឋដែលស្រឡាញ់ច្បាប់ពលរដ្ឋដែលជាពលរដ្ឋសកម្មពលរដ្ឋដែលគិតគូរអំពីប្រយោជន៍ជាតិ នឹងកិត្តគូទាំងប្រយោជន៍ត្រឹមកម្រិតគ្រួសារកម្រិតបុគ្គលខ្លួនឯងនឹងកិត្តគូកម្រិតសង្គមនិងជាតិផងដែរចំពោះពលរដ្ឋដែលកិត្តគូថាมันចាំបាច់ខ្វល់ជាមួយនឹងនយោបាយជាតិខំធ្វើអីដើម្បីសង្គមតើសង្គមមកវិញនៅចំណិតទី2នេះគឺសំដៅទៅដល់តែពលរដ្ឋណាដែលស្រឡាញ់ជាតិពលរដ្ឋណាដែលស្រឡាញ់ច្បាប់ក៏ដូចជា បុរដ្ឋដែលបានដឹងខ្លួនថាខ្លួនគឺជាអ្នកបោះឆ្នោតរើសមេដឹកនាំនយោបាយបើរើសមេដឹកនាំនយោបាយហើយតើធ្វើអីទៀតតើຕົកមេដឹកនាំនយោបាយចោលឲ្យដឹកនាំនយោបាយដឹកទៅណាក៏បានហើយអ្នកដើរតួលនីតិជាត្រីវងដើរតួលនីតិជាកោវងឬក៏ ត្រឡប់មកផ្លាស់ប្ដូរភ្នត់គំនិតរបស់អ្នកថាយើងរឹះមេដឹកនាំនយោបាយនៅក្នុងប្រទេសប្រជាធិបតេយ្យយើងមានសិទ្ធិអំណាចក្នុងការរឹះមេដឹកនាំនយោបាយយើងក៏ត្រូវតែនៅប្រគាកជាមួយនឹងមេដឹកនាំនយោបាយនៅក្នុងការចូលរួមថែរក្សាការពិតនៅក្នុងការចូលរួមជំរុញឲ្យមានច្បាប់អនុវត្តនៅក្នុងការចូលរួមជំរុញ ជំហោអភិជាក្រិតរបស់ខ្មែរគឺជាជំហោអភិជាក្រិតដោយយកច្បាប់ទូជាគោលជាជំហោអភិជាក្រិតដែលកិតដល់ប្រយោជន៍ជាតិតែមិនមែនជាជំហោអភិជាក្រិតតាមបែបមនុស្សសេចក្ដីតាអបបរទេសណាមួយនោះទេអញ្ចឹងពលរដ្ឋមានតួនាទី2សំខាន់ទី1ចូលរួមនៅក្នុងការជំរុញ ឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសត្រូវបានរដ្ឋាភិបាលត្រូវបានកម្ពុជាមួយទាំងមូលយកទៅជំរុញឬក៏សម្របសម្រួលដើម្បីទៀមទាត់តវ៉ាឲ្យមានការអនុវត្តដូចចំណុចទី1ដែលបានបញ្ជាក់ទី2ពរដ្ឋមាននីតិនៅក្នុងការ ជួយទៀញប្រសិនបើជំហោអភិជាក្រិតនោះពលរដ្ឋចាប់ផ្ដើមមើលឃើញថាជំហោអភិជាក្រិតរបស់កម្ពុជាតាមពិតត្រូវទៅត្រង់ជាមួយនឹងច្បាប់ជាប់រហូតគឺត្រូវជាមួយនឹងសិលសមាធិជាប់រហូតទៅបានបានប៉ុន្តែបើឃើញជំហោអភិជាក្រិតរបស់កម្ពុជាបែបជាយកបរទេសជាគោលមនុស្សសេចក្តីចេតនាជាគោលហើយយើងជាពលរដ្ឋនេះមិនត្រូវឈោមើលមិនត្រូវអង្គុយមើលមិនត្រូវប្រចាំគ្នា 但啊。 ពីព្រោះយើងគឺជាអ្នកដែលមានកាតព្វកិច្ចរើសមេដឹកនាំនយោបាយបើយើងរើសបានទៅហើយហេតុអ្វីយើងជេរយើងប្រមាថយើងស្អប់នូវមេដឹកនាំនយោបាយដែលយើងបានរើសទៅវិញយើងរើសបានល្អក៏យើងត្រូវតែខិតខំចូលរួមយើងរើសបានអាក្រក់ក៏យើងត្រូវតែរົບវិជ្ជាសម្ដนาะស្រាយទៀមទាជំរុញតវ៉ារាយការណ៍និងចូលរួមធ្វើជាពរដ្ឋសកម្មដើម្បីមេដឹកនាំនយោបាយដែលមានគុណិត រំលោភច្បាប់មានរងនយោបាយដែលមានគុណិតតែក៏អីនិយមតែខ្លាញ់និយមតែឋានៈបុន្ស័កតែទ្រពនិយមចាត់បដើមងៀកមករုပ်ច្បាប់ចាត់បដើមដឹងខ្លួនថាតើខ្លួនគឺជាអ្នករងនយោបាយដែលចង់ដឹកនាំនយោបាយឲ្យបនសល់គេឈ្មោះដល់អសោជ ដល់ពុរដ្ឋឬក៏អ្នកនឹងបនសល់គេឈ្មោះกระអូបដោយយកច្បាប់ជាគោលជាមួយនឹងពុរដ្ឋនៅក្នុងការថែរក្សាការពិតអញ្ចឹងចំណុចទី2នេះគឺទួលនីតិកតាបកិច្ចរបស់ពុរដ្ឋនៅក្នុងការចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីធ្វើឲ្យបាននៅការចូលរួមជំរុញទៀមទាតវ៉ានៅក្នុងក្របខ្នែងដែលពុរដ្ឋអាច ជាប់ទៅឬក៏ជាយន្តការដែលមានស្រាប់ពីក្រោមឡើងទៅលើពលរដ្ឋអាចជួបទំនិញដំណងជជែកជាមួយនឹងគណៈបកនយោបាយបានទេពេលដែលមានការបោះឆ្នោតម្ដងម្ដងពេលដែលមានការបើកជីវិតឯកាដើម្បីឲ្យពលរដ្ឋបានសួរសំណួរតែយើងគឺជាពលរដ្ឋដែលនឹងរៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតាមមតិបាយតាមទេពកុសលរបស់ខ្លួនអានស្ដាប់សរសេរឬក៏ ខមយកទៅជជែកដើម្បីជែកកិច្ចប្រុមព្រៀងសន្តិភាពទីក្រុងប៉ារីសទាមទារតវ៉ាជាមួយនឹងគណៈបកនយោបាយដើម្បីឲ្យគណៈបកនយោបាយចាប់ផ្តើមនីយាយពីកិច្ចប្រុមព្រៀងសន្តិភាពទីក្រុងប៉ារីសទាមទារតវ៉ាយកទៅជជែកជាមួយសាពរមានទាមទារតវ៉ាជជែកជាមួយនឹង ឃុំសង្កាត់ឃុំសង្កាត់ប្រជុំរៀងរាល់ខែនោះតាអ្នកបានចូលរួមហើយចាប់ផ្ដើមចេះយកសំណួរអំពីច្បាប់ទៅសួរទេចេះយកសំណួរបែបសិលសមាធិបញ្ញាដោយគ្មានការវិនិច្ឆ័យអាក្រ ដោយគ្មានការចោតប្រក័នហើយបង្កើតតែជាសំណួរបង្កើតតែជាសំណួរដើម្បីយើងដឹងហើយថាយើងគឺមានចម្លើយស្រាប់ទៅហើយប៉ុន្តែការបង្កើតជាសំណួរនេះគឺយើងបានប្រើទម្លាប់មួយបានបង្កើតទម្លាប់មួយថាមិនវិនិច្ឆ័យទេពីពុះវិនិច្ឆ័យមិនអាចបង្កើតដំណោះស្រាយវិនិច្ឆ័យមានតែបង្កើតចំនួនវិនិច្ឆ័យមានតែធ្វើឲ្យយើងគឺជាពរដ្ឋគឺ ខុសជាមួយនឹងច្បាប់បាត់ហើយនឹងបើទោះបីជាយើងខឹងហើយយើងវិនិច្ឆ័យថាជារឿងត្រូវប៉ុន្តែជាប្រមាថឬក៏និយាយដោយគ្មានផុសតាងនោះគឺយើងបានខុសជាមួយនឹងច្បាប់បាត់ហើយហ្នឹងអញ្ចឹងចំណុចទី2នេះគឺពរដ្ឋត្រូវតែចេះនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយការចេះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប្រសិនបើអ្នករស់នៅមុនស្ថានភាពមុន1991បើទោះបីខ្ញុំមិនបានរស់នៅ មុន1991ប៉ុន្តែនៅដំណាក់កាល1ដែលយើងអត់មានបច្ចេកវិទ្យាទំនាក់ទំនោងគ្នាតរតែសោះដែលមុន1991ចងរៀនច្បាប់មគំថាឡើយចងរៀនច្បាប់ដែលលើឯកសារអន្តរជាតិឬក៏កិច្ចព្រមព្រៀងអន្តរជាតិទេ គឺពិបាកគឺអត់ទេប៉ុន្តែឥឡូវយើងមានបច្ចេកវិទ្យាទំនាក់តំណងគ្នាយើងមាន Facebook ម្នាក់មួយឬក៏ម្នាក់ពីរដើម្បីសរសេរដើម្បីចែករំលែកដើម្បីរៀនដើម្បីចូលរួមជំនួយដើម្បីចូលរួមបង្កើតទំលាប់ហើយយើងធ្វើចំនួនយើងមិនមែនផលតែចំនួនយើងទេពី Pro Facebook មានក្មួយរបស់អ្នកមានកូនរបស់អ្នកមានមិត្តភក្តិអ្នកមានមិត្តភក្តិតតរបស់អ្នកចាប់ផ្ដើមឃើញបន្តិចម្ដងបន្តិចម្ដងអំពីការជជែកអំពីច្បាប់ចាប់ផ្ដើម ឯកសារកិច្ចប្រព្រឹត្តសន្តិភាពទីក្រុងព្រះចាប់ដើមឃើញឯកសាររដ្ឋធម្មនុញ្ញដែលពីមុនមិនដែលដឹងមិនដែលខ្វល់តើតែសោះចាប់ដើមឃើញអំពីឯកសារឃុំសង្កាត់ចាប់ដើមឃើញអំពីឯកសារច្បាប់នានាដែលអ្នកបានបង្ហោះដែលអ្នកបានជជែកនិងដែលអ្នកបានទៀមទាតបវានี่អីអស់មកហើយជំនុំភាសាតែខ្ញុំជូនគុណណិត2ជាការសង្ខេបផងជាគុណណិតដែលជំនុំភាសាអាចយកទៅធ្វើជាប្រស្នាដោះខ្លួនឯង គុណិតទី1ចំនួនសមត្ថជនខាងត្បូងនេះជាឱកាសដែលខ្មែរធ្វើឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនេះខ្លាយទៅជាច្រ្អាក់ចាញ់តែមួយគត់ដែលពួកខ្ញុំគិតថា20ឆ្នាំទៀតបានកើតតែបើសមត្ថជនខាងត្បូងកាន់តែអង្ខើញពួកយើងពុយសាសនេះមិនចាំ20ឆ្នាំទៀតទេវាអាចកើតឡើងក្នុងអាយុកាលរបស់ពួកខ្ញុំ ព <S preachers> ្រោះពេលដែលពួកខ្ញុំមិនដែលបានយករឿងសមត្ថចិនខាងប៊ូងមកនិយាយព្រោះគិតថាពួកគេនឹងប្រើវិធីសាស្ត្រផ្សេងក្នុងការប្រឹងប្រល់តែមួយរយៈនេះពេលដែលយួនចាប់ដើមបោះតង់នៅតាមប្រំដែនខ្មែរចិននៅតែបន្តធ្វើសមយុទ្ធជាមួយខ្មែរទោះបីជាសម័យកូវីដអាមេរិកមិនតើច្រឡាត់តបមិនឈប់អเอกសារកិច្ចប្រំពាងសន្តិភាពទីក្រុងប៉ារីសជាពលិសហើយ បាទបងប្អូនអានពីទំព័រ270ដែលសភីបានអានឲ្យបងប្អូនស្ដាប់សំកាការឆ្លៀនពៀនទឹកដីទាំងផ្ដល់ទាំងប្រយោលគឺត្រូវបដងផ្ដាល់ទាំងអស់តែជុនរួមភិសាតើពលរដ្ឋខ្មែរពិតជាអាចធ្វើអីបានមានឬចម្លើយឆ្លើយថាចំនួនសម្បត្តិកណ្ដងវាមិនមែនមានសង្គ្រាមស្អែកទេវាក៏មិនមានសង្គ្រាមឆ្នាំកហើយដែរ ចំនួននេះជារបៀបចំនួនយ៉ាក់និងយ៉ាក់អាមេរិកកាំងជាមួយចិនអាមេរិកកាំងមានបារាំងអង់គ្លេសសម្ព័ន្ធមិត្តចិនមានសម្ព័ន្ធមិត្តរបស់ខ្លួនរុស្ស៊ីនឹងចូលមកបើកសង្គ្រាមកាត់ឡាវក៏សង្គ្រាមនេះវាទៅរំដៃដែរក្រណែសង្គ្រាមរវាងយួននិងយួនចំណាយពេល40ឆ្នាំសង្គ្រាមរវាងយួននិងយួនជាមួយនឹងកម្ពុជាឡាវចំណាយពេល40ឆ្នាំចោះអានេះជាសង្គ្រាម រដ្ឋាភិបាលមហាអំណាចនិងមហាអំណាចហេមហាអំណាចគីឆាប់ចប់អត់ទេជំនួសវាសាមានអ្នកខាត់ចានាស់អ្នកអង្គួយចាំខាត់ហើយអ្នកអង្គួយចាំខាត់នោះឲ្យតែជាក្រុមដែលយើងជាខ្មែរទៅទៅរស់ឲ្យតន់នោះណាដែលចាំខាត់កុំឲ្យមានសង្គ្រាមនៅក្នុងសមត្ថជនខាងត្បូងបងប្អូន254រូបនោះណាដែលខ្លាចសង្គ្រាមនៅសមត្ថជនខាងត្បូងកើតឡើងខ្លាំងជាងគេនោះណា គឺអង្គការសហប្រជាជាតិហើយចោះអង្គការសហប្រជាជាតិបើគេចង់បញ្ចប់សង្គ្រាមរវាងសមត្ថជនខាងត្បូងរវាងយួនម៉ាឡេស៊ីអេនដូនេស៊ីហ្វីលីពីនបរណេជាមួយចិនតើអង្គការសហប្រជាជាតិគេយកអីធ្វើជាគូលដើម្បីដោះស្រាយច្បាប់តើអង្គការសហប្រជាជាតិនឹងចំណាយលុយបង្កើតច្បាប់ថ្មីទៀតទេដែលចំណាយលុយបង្កើតកិច្ចពង្រឹងសន្តិភាពទីកងបរិមា23ដុល្លារកា1ចំណាយ ពីរពីចំដប់ឆ្នាំចំណៃលុយជាង3000ដុល្លារតើអង្គការសហវិទ្យាត្រូវការចំណៃលុយបន្តទៀតនៅពេលដែលមានច្បាប់មួយដែលសរសេរដោយមានចិនមានម៉ាឡេស៊ីមាននូហ្វីហ្វីលីពីនថៃហ្វូរប្រហៃនៅក្នុងកិច្ចប្រពំព្រៀងនឹងស្រាប់តែ satisfy ទៅហើយទេមានឱកាសឲ្យចំនួនភាសាហើយខ្ញុំឆ្លាស់ប្រាប់ចំនួនភាសាថាគ្នាយើងមានតែ200អ្នកចេះបកស្រាយកិច្ចប្រពំព្រៀងទៅជួបជាមួយសាន់ទូនអមេរិកក្នុងជីវិតវ័យភ្នំស្ថានទូតចិននៅនៅជិតស្ថានទូតតុង ស្ថានទូតបារាំងអង់គ្លេសនៅចិត្តពេតកាលាម៉េតស្ថានទូតកាណាដាអាឡាមងនៅចិត្តអូសៃស្ថានទូតអូស្ត្រាលីនៅចិត្តណាកាវើកក៉ពេចស្ថានទូតជប៉ុនថៃនៅទលមុខព្រឹទ្ធសភាអតីតប្រធាននៅក្បែរក្រសួងមហាផ្ទៃនិងស្ថានទូតឥនីនេះនៅក្នុងស្រុកខ្មែរចេះសិនហើយចាស់ធ្វើមិនចេះទៅជំនួមភាសារៀនបានចេះកុំដេកមឺហើយចេះអត់ចេះទេរៀនបានចេះ គុំណ டி ពីមົນត្រីរាជការរដ្ឋាភិបាលខ្មែរទោះបីចារឹកអំប្នាក៏ដោយបើយើងឃើញគេចារឹកអំហើយមិនក៏យើងក៏ខំប្រឹងចារឹកអំដូចគេដែរបើគេចោលមកទៀតហេតុអីយើងឲ្យថ្លៃធនដូចទៅគុំអង្គុយចងអលមេដាក់នោះទៀតបើមេដាក់នាំល្អក៏យើងនៅតែដើរទៅមុខ បើមីដឹកនាំចលនវាសៀតក៏យើងត្រូវដើរតទៅមុខដើរជាមួយអីសភាបញ្ជាក់ហើយគឺដើរជាមួយកិច្ចព្រមព្រៀងនេះយើងជាអ្នកបង្កើតគណៈកម្មការឃុំបើสงครามនៅសមុទ្រចិនខាងត្បូងវានឹងកើតឡើង10ឆ្នាំទៀតយើងមានពេល10ឆ្នាំក្នុងការធ្វើរឿងនេះថ្ងៃនេះពួកយើង Khmer 10ឆ្នាំទៀតយើងចាស់បន្តិចហើយថ្ងៃនេះមីដឹកនាំអាយុ80 10ឆ្នាំទៀតក៏អាយុ90ហើយយើងមានឱកាសដឹកនាំប្រទេសវិញ ហើយយើងត្រូវប្រើវាបើយើងគ្មានឱកាសដាក់នំប្រទេសក៏យើងត្រូវតែទៅឈោម ুখ សានទូតនានាដែលជាភ្នាក់ងារតលែកហីនៃគណៈប្រពាងសន្តិភាពពីគំរូរីយើងកាន់សៀវភៅនេះទៅឈោទានទីឲ្យគេអនុវត្តនៅភារកិច្ចរបស់គេហើយចាស់ខ្មែរនៅកៅស្រុកចាំកាលខ្មែរនៅបរាំងអាមេរិកកាណាដាអាលម៉ង់ចាំកាលអូស្ត្រាលីជប៉ុនចាំកាលអ្នករត់តែមានអំណាចទៅទៀតមានអំណាចណាស់ជំនួយវិសាដល់ពេលវេលាដែលខ្មែរត្រូវតែកាន់ នៅច្បាប់អន្តរជាតិនេះដើម្បីដាវសំពងមេដឹកនាំទាំងឡាយណាដែលកបត់មេអ្នកសិកាកបត់សัต្យសម្បัญญៈខ្លួនចុះហត្ថលេខានឹងដៃយកកំផេះគូទៅទៅលុបនោះលុបមិនជ្រះទេតម្រៃងាប់ទៅយកបាទដៃយកចងអេតបាំងបាំងមិនជ្រះទេពួកយើងត្រូវដឹងថាក្រដាស់มันអាចខចប់ភ្លើងឡើយមាសសតប្រកតជាយកទៅដុតមិនខ្លាយភ្លើងដែរកិច្ចព្រមព្រៀងសន្តិភាពវិកងប៉ារីសគឺជាមាសសតកិច្ចព្រមព្រៀងសន្តិភាពទីកងប៉ារីសគឺជាភ្លើង កិច្ចប្រពំពាងសន្តិភាពទីកងបារីជាដំរីពួកគេមិនអាចលាក់បាំងការពុតបានឡើយនៅឡើយពុះសះយើងត្រូវតែបងបន្តបង្កើតស្មារតីទុកឲ្យកូនខ្មែរចំណងក្រោយផងស្រុនសភីមានប្រភេទនេះបងប្អូនតែមានកម្រិតផ្សេងផ្សេងខ្ញុំបានអានសម្លូទាំងអស់បណ្ដៃខ្ញុំឆាយឆ្លងនៅបងប្អូនមួយចំនួនសួររឿងពាក្យដិតទៀតដូចជាបើមានគេរំលោភបូរណភាពធម្មតៃតើមានដំណោះស្រាយអត់តាមមានបើមានប្រទេសណាមករំលោភអធិបតេយ្យនោបូរណភាពនៅកម្ពុជាមាន សុំតែមើលទំព័រ273 274នយោបាយនៅក្នុងមេតាទី5គេសេសំខាន់តែយើងធ្វើមិនធ្វើបើរដ្ឋាភិបាលមិនធ្វើចោះយើងនៅចាំការបានធ្វើយើងជាអ្នកដឹកបង្កគណៈកម្មការឃុំយើងជាអ្នករបស់ចៅរដ្ឋតាម្នាក់នេះយើងគឺជាព័តដែលអង្គការសហប្រជាជាតិចុះហត្ថលេខាការពីមិនមែនជាព័តដោយបលទីដីដីទេយើងមានឯកសារមួយដែលអង្គការសហប្រជាជាតិចុះហត្ថលេខាការពីដាច់ខាតយើងត្រូវតែប្រើអាវុធនេះសម្ពងក្បាលពួកគេម្ដង លំអងការឆ្វាយមង្គមជំន ्रिय បលាបងប្អូនតែចាំបានសិភៅកិច្ចពំរៀងសន្តិភាពរង្គុំនេះនៅបន្តសរសេរលេខទូរស័ព្ទឬក៏ផ្សាយសាសាចូលមកក្នុងតំព័រសន្តិសញ្ញានេះ